តែម្ដងបាទជាបឋមសូមនមស្ការថ្វាយបង្គំព្រះគុណព្រះរតនត្រ័យមានព្រះពុទ្ធរតនៈបឋមរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមប្រសាគពងពោះក្នុងលោកដែលសេចក្តីគោរពជ្រះថ្លាសព្វសព្វការទាំងពួងសូមថ្វាយបង្គំព្រះម្ចាស់គ្រូព្រះភិក្ខុវិជ្រាបញ្ញោសានសុជាដែលជាគ្រូរបស់ខ្ញុំកណានឹងជាព្រះគ្រូចារិកានៃវត្តមណីរតនារាមដោយសេចក្តីគោរពមរណពុញ្ញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាគ្រប់រូបនៅក្នុងថ្ងៃនេះគឺថ្ងៃពុទ្ធ700ខែបឋមាសាទឆ្នាំចសង្ឃរតស័កពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី4ខែកក្កដាឆ្នាំ2018វិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងមេរៀនព្រះអភិធម្មបរិឆេទទី1ថ្នាក់ដំបូងដែលយើងសិក្សាមកដល់សីលមយៈបុណ្យនៅក្នុងបញ្ញកិរិយាវត្ថុ10ក្នុងបញ្ញកិរិយាវត្ថុ
ទាំង10គឺយើងបានសិក្សាពីទៀនរួចចប់ហើយយប់មិញយើងបានចូលនៅក្នុងសិលក៏យើងបានសិក្សាអំពីរបងរបស់សិលសមុដ្ឋានទៅរបងឬក៏អត្តន័យរបស់សិលហើយនឹងលក្ខណៈរបស់សិលហើយគ្រឿងដែលធ្វើឲ្យសិលផលផង់ហើយក៏សិក្សាពីរបងផងឬក៏ជាចំណីរបស់សិលហើយយប់ម្សិលមិញយើងបាននិយាយអំពីសិលចែកជា2នោះមានតកតងទៅនឹងចរតសិលវីរិកសិលបរិយន្តសិលអត់ទោអភិសមាចារិកសិលអតិប្រមចរិយសិលវីរតិសិលនិងអវីរតិសិលបរិយន្តសិលហើយនិងអបរិយន្តសិលយប់មិញយប់ម្សិលមិញគឺយើងនិយាយអំពីបរិយន្តសិលហើយនិងអបរិយន្តសិលសិលដែលមានទីបំផុតនិងសិលដែលមិនមានទីបំផុតហើយមាន5ចំណុចដែលលោកលើកឡើងនោះប៉ុន្តែអាត្មាកត់ម្សិលមិញដាក់រោគតាមពិតលៀបយុះហើយនឹងញាតអវជីវៈនឹងជីវិតហ្នឹងហើយរោគនឹងគ្រាន់តែចូលនៅក្នុងនៃជីវិតឬក៏នឹងអាចចូលនៅក្នុងជីវិតបើសិនជំងឺនឹងអាចគ្រោះថ្នាក់ដល់ជីវិតអញ្ចឹងរោគនឹងចូលនៅក្នុងជីវិតនេះមួយទៀតអវជីវៈអញ្ចឹងលៀបយុះញាតអវជីវៈនឹងជីវិតហ្នឹងហើយហ្នឹងគឺយើងបាននិយាយគ្នាសាមញ្ញហ្នឹងសិលរបស់មនុស្សយើងជាប្រកដីគឺអាចដាច់ដោយសារកត្តា5យ៉ាងហ្នឹងទីបំផុតរបស់សិលហ្នឹងអាចនៅត្រឹមហ្នឹងហើយថ្ងៃនេះយើងមកដល់ចំណុចបន្តទៅទៀតហើយញាតិញោមក្នុងថ្នាក់យើងអត់មានអ្នកឆ្ងល់អីទេណាផ្សំមិញងាយលោលឿនអីស្ដាប់មិនតន់អីអាចសួរបានបាទទេយើងនឹងបន្តទៅមុខទៀតថ្ងៃនេះយើងនិយាយពីចំណុចទៀតតតងនិសិតៈសិលហើយនឹងអនិសិតៈសិលនិសិតៈសិលគឺសិលឬក៏និសិតៈសិលគឺសិលដែលអាស្រ័យនិសិតហ្នឹងគឺអាស្រ័យអីហ្នឹងអាស្រ័យក្នុងន័យហ្នឹងគឺអត់មានពាក្យតណ្ហាអីចូលក្នុងពាក្យបាលីហ្នឹងទេតែពាក្យថាសិលដែលអាស្រ័យហ្នឹងអាស្រ័យអ្វីជាក្នុងហ្នឹងគឺលោកពញ្ញុលថាអាស្រ័យតណ្ហាហ្នឹងតិដ្ឋិសិលអាស្រ័យនឹងតណ្ហានឹងតិដ្ឋិហ្នឹងជាសិលយ៉ាងម៉េចអញ្ចឹងវាអាចជាឱកាសនៃតណ្ហានឹងតិដ្ឋិព្រោះអាស្រ័យសិលឡើងដែរញាតិញោមហ្នឹងហើយហើយនឹងមានកិលេសផ្សេងផ្សេងទៀតប៉ុន្តែលោកលើកសង្កត់ធ្ងន់តែ2ហ្នឹងទេអាចមានអ្នកអាចមានអីនៅក្នុងនឹងទៀតអាស្រ័យកិលេសព្រោះតែមានសិលណាញាតិញោមតាមពិតសភាវៈសិលវាជាចំណុចល្អទេសភាវៈសិលល្អនឹងអប់រំកាយនឹងវាចាឲ្យមានរបៀបប៉ុន្តែជួនកាលអាស្រ័យសិលហ្នឹងក៏អាចជាឱកាសនៃតណ្ហាហ្នឹង
កើតឡើងដែរអត់ទោះខ្មែរផ្សេងពាក្យតណ្ហាហ្នឹងដាក់ជើងខុសតើជាជើងអីវិញជើងខបាទអញ្ចឹងវាអាចជាឱកាសនៃតណ្ហានឹងចូលមកនឹងគិតថាខ្លួនឯងនឹងមានសិលនឹងអាចនឹងហ្នឹងមិនភ័យមិនព្រួយអីទេហ្នឹងគិតថាមានសិលប៉ុណ្ណឹងគ្រប់គ្រាន់ហើយពុទ្ធអត់តន់ឲ្យទុកចិត្តទេរឿងទានរឿងសិលនឹងឲ្យទុកចិត្ត 100% ហ្នឹងគឺទុកចិត្តមិនបានទេពីព្រោះយើងអាចមានអកុសលផ្សេងផ្សេងទៀតដែលកើតក្នុងសិលហ្នឹងហ្នឹងហើយក៏គិតថាមានសិលហ្នឹងមានទំនុកចិត្តថាប្រកាសទេប្រកាសថានឹងទៅឋានសួគ៌ប្រកាសថានឹងទៅកាន់សុគតិភពហ្នឹងហើយពុទ្ធបតអានិសង្ឃគឺនិយាយអញ្ចឹងហើយបិណ្ឌសួរថាយើងអាចរសារបាន 100% ទេមិនងាយទេសំបីអាត្មាហ្នឹងក៏អញ្ចឹងគឺអាត្មាមានសង្ឃឹមតនីថាខ្លួនឯងមិនទៅកាន់អបាយភូមិអាត្មាក៏តនីព្រោះអាត្មាក៏មិនរសារបាន 100% ដែរគង់តែមានចំណុចខ្វះខាតហើយសិក្ខាបទញាតិញោមតិចមិនសូវអីទេហើយសិក្ខាបទអាត្មាវិញញាតិញោមខាងប្រសង់ប្រហែលទៅញាតិញោមដឹងសិក្ខាបទប្រសង់សរុបទាំងអស់ណាណាសរុបក្នុងវិន័យទាំងអស់ហ្នឹងហ្នឹងហើយរាប់ទៅច្រើនមែនទែនរួមទៅនេះ17,000កោត5,036សិក្ខាបទនឹងបើរាប់សិក្ខាបទរបស់ព្រះសង្ឃឲ្យអស់ណាញោមគឺរាប់ក្នុងសិក្ខាបទតូចធំឯទាំងអស់នៅក្នុងវិន័យហ្នឹងគឺ17,000កោត5,036សិក្ខាបទហើយសួរតើអាត្មាចាំអស់នេះចាំមិនអស់ទេហើយបើចាំមិនអស់វាគង់តែមានធ្វើដោយកន្លែងណាជួនកាលដឹងហើយធ្វើមិនបានជួនកាលមិនដឹងហើយក៏ធ្វើទៅដោយការភ្លេចភ្លាំងមិនច្បាស់ថាកន្លែងហ្នឹងព្រះអង្គសំដែងមកយ៉ាងណាយ៉ាងណាគង់តែមានការភ្លេចអញ្ចឹងសួរតែទុកចិត្តបាននេះហើយញាតិញោមអ្នករសារជួនកាលយើងបានតាមដានយើងជឿថាអូអញមានសិលអញមានសិលពេលខ្លះយើងបានតាមដានចិត្តរបស់យើងគ្រប់ពេលវេលាថាវាល្អគ្រប់ពេលទេវាអត់អាចទៅរួចទេអេអាចទៅរួចក៏មិនដឹងអាត្មាមិនដឹងទេណាប៉ុន្តែនិយាយពីអាត្មាវិញគឺញាតិញោមគុំទុកចិត្តថាអាត្មានឹងបរិសុទ្ធ 100% នោះគឺអត់ទេអត់ទេមានចំណុចខ្វះខាតជាច្រើនទាំងដឹងខ្លួនខ្លះទាំងមិនដឹងខ្លួនខ្លះអញ្ចឹងវាច្រើនមែនតើហ្នឹងហើយបើនិយាយពាក្យមួយម៉ាត់ប៉ុណ្ណឹងគឺញាតិញោមឃើញថាវាពិបាកច្រើនមែនតើហើយតែញោមតែ5និង8ហ្នឹងអ្នកខ្លះ8មិននឹងហ៊ានស៊ូផង5ហ្នឹងនៅតែ5ហ្នឹងចឹងទៅ8ហ្នឹងមិនហ៊ានផងចឹងមកថាពិបាកចឹងសិលវាជាជំនួយមិនឲ្យតណ្ហានិងទិដ្ឋិចូលទៅប្រកាន់មកបាន
អ្នកមានសិលគឺធ្វើឲ្យចិត្តរបស់យើងស្រាលពីតណ្ហាស្រាលពីការប្រកាន់មាំហើយដូចញោមសួរពីម្សិលមិញញោមធីតាសួរថាចុះអ្នករក្សាសិលលេងល្បែងបានអត់ដាច់សិលអត់ដូចសិល5អញ្ចឹងហ្នឹងហើយអញ្ចឹងបានថាពេលខ្លះយើងរក្សាសិលដើម្បីអ្វីដើម្បីធ្វើឲ្យវាស្រាលស្ដាងនៅកិលេសស្រាលស្ដាងនៅតណ្ហានិងទិដ្ឋិមានអ្នកអីផ្សេងផ្សេងហ្នឹងហើយក្រានតែសិលចូលក្នុងខ្លួនទៅយើងមើលថាព្រះអង្គចលាតនាយើងចេះតែដាក់ទៅហ្នឹងហើយយើងមើលផ្លូវចិត្តទៅយើងរក្សាដើម្បីអីរក្សាដើម្បីអីនឹងអញ្ចឹងអត់រក្សាវាគ្រាន់បើជាងកុំឲ្យគេរិះគន់ប៉ះពាល់ដល់អ្នករក្សាសិលផ្សេងទៀតណាដែលយើងមានសិលក្នុងខ្លួនហើយយើងធ្វើមិនល្អដែលគិតថានឹងត្រូវទោសនឹងមិនខុសទេអានឹងមិនកើតទេនាំឲ្យគេរិះដួលគេរិះគន់ដល់អ្នកដែលល្អផ្សេងពីនឹងទៀតនោះអញ្ចឹងទី2អនិច្ចតសិលគឺសិលមិនអាស្រ័យតណ្ហានិងទិដ្ឋិនឹងញោមជ្រាបឲ្យដក2នឹងចេញទៅយើងរសាដើម្បីកាត់បន្ថយពីនឹងណាគឺតណ្ហាហើយនឹងទិដ្ឋិនឹងកុំឲ្យវាកើតមានចុះប៉ុន្តែកុំឲ្យវាច្រើនពេកកាត់បន្ថយវាទៅណាហើយវាស្រាលស្ដាងទៅពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺសង្កេតពីនិតទៅឲ្យវាកាត់បន្ថយហើយរឹងត្អឹងញាតិញោមចូលដូចស្មាតែងលាប់លើកយ៉ាងមានសិលហ្នឹងចូលតាមជើងស្បង់ក៏មានចូលតាមជើងខោអីក៏មានវាឡើងសិលទៅវាកាន់តែសិលធ្វើឲ្យមនុស្សតិចធ្វើឲ្យមនុស្សបានសុខហើយត្រាប់បឡើងសិលក្នុងខ្លួនទៅជាណានិយាយមិនស្ដាប់លែងមានគ្រូអាចារ្យណាបដៅហ្នឹងអត់កើតទេហើយចំណុចសិល2ទៀតកាលបរិយន្តសិលគឺសិលមានកាលកំណត់ពេលវេលាណាដូចបោសតអីចឹងមានការកំណត់តាមពេលវេលាណាដែលក្នុងវិន័យបញ្ញត្តិបណ្ណាគឺប៉ុណ្ណឹងចឹងតែមានពេលមានការកំណត់ត្រឹមត្រូវចឹងធ្វើឲ្យត្រឹមត្រូវទៅបោសតហ្នឹងមួយយប់មួយថ្ងៃឲ្យបានមួយយប់មួយថ្ងៃចឹងទៅកុំឲ្យរសារដល់បានពេល8 9យប់ហើយបើហេវឆុងមីញ៉ាំអីចឹងឬក៏ទ្រាំបានអីត្រូវធ្វើឲ្យដាច់ក្នុងពាក់កដាលអីចឹងក៏មិនគួរដែរវាមានកំណត់ប៉ុណ្ណាត្រូវធ្វើប៉ុណ្ណឹងហើយទី2គឺអបានកោជីវិតសិលគឺសិលដែលមានទីបំផុតសិលមានទីបំផុតគឺរក្សាមិនឲ្យធ្លុះធ្លាយសិលមានជីវិតជាទីបំផុតអានេះគឺសិលនេះគឺខ្លាំងក្លាយ៉ាងនេះសុខចិត្តលះបង់ជីវិតឲ្យតែសិលហ្នឹងមិនដាច់ហ្នឹងហៅថាអបោអបាណកោណាអបាណកោជីវិតសិលនឹងសុខចិត្តស្លាប់ដើម្បីរក្សាសិលចឹងបានព្រះអង្គលើកពីអ្នករសាសិលហ្នឹងប្រៀបដូចធัวប្រៀបដូចព្រះអង្គប្រៀបជាមួយសត្វចាមរៃនិងមកុលដែលមានកូនប្រៀប3ចំណុចហ្នឹងហើយប្រៀបជាមួយនឹងសត្វចាមរៃប្រៀបជាមួយនឹងមុននឹងរសាហ្នឹងត្រូវឲ្យតាំងចិត្តអញ្ចឹងណាចាប់ដើមចូលរសាសិលលោកឲ្យតាំងចិត្តដោយសត្វចាមរៃដូចនៅក្នុងគ្រួសារដែលមានកូនតែម្នាក់កូនប្រុសតែម្នាក់ហើយនឹងប្រៀបដូចជាមនុស្សដែលមានភ្នែកម្ខាង
អឺសត្វចាមរៃវាស្រឡាញ់កតុយវាហ្នឹងហើយសុខចិត្តបាត់អីបាត់ទៅតែកតុយវាអត់ឲ្យបាត់ទេមានន័យថាប្រឹងប្រែងរក្សាកន្ទុយខ្ញុំស្គាល់ចាមរៃធ្លាប់ទៅឥណ្ឌានៅហេមពៀនមាននៅប្រទេសហេមពៀនអញ្ចឹងសត្វចាមរៃហ្នឹងកតុយវាស្អាតស្អាតហើយស្រឡាញ់កតុយខ្លាំងហ្នឹងប្រពន្ធថាយើងរក្សាសិលតើស្រឡាញ់អញ្ចឹងបានវាទៅរួចហើយមួយទៀតអឺគ្រួសារដែលមានកូនតូលមានកូនប្រុសតែម្នាក់ចឹងប្រយ័ត្នណាញោមទៅណាទៅណីនឹងប្រយ័ត្នតាមដានត្រូវខលសួរត្រូវតាមដាននឹងយកចិត្តទុកដាក់កូននឹងខ្លាំងណាមិនមែនថាអ្នកមិនមែនថាមនុស្សគ្រប់គ្នាមិនស្រឡាញ់កូនទេបើថាស្រឡាញ់ទាំងអស់នឹងឯងប៉ុន្តែបើប្រៀបជាមួយអ្នកមានកូន2កូន3កូន4កូន5និងអ្នកដែលគ្រួសារដែលមានកូនតែម្នាក់គឺបើប្រៀបទឹកចិត្តគឺមានការណែណែញាតិញោមខាងណាបិទមញូតផងញោមញោមស្រែកមកវាក់មកអាត្មាចង់លុះព្រលឹងយាយយាយញោមស្រែកវាក់អីហ្នឹងមកអាត្មាហ្នឹងហើយជាស្រែកញាតិញោមព្រលឹងអាត្មាខ្សោយហ្នឹងតាមស្រួលហោះបាត់ហើយអឺហ្នឹងហើយចំណុចទី3ប្រៀបដូចជាមនុស្សមានភ្នែកខ្វាក់ភ្នែកម្ខាងណាងឹតម្ខាងអញ្ចឹងបើមនុស្សមានភ្នែកងឹតម្ខាងគឺរក្សាប្រយ័ត្នពីព្រោះតែងឹតម្ខាងទៀតគឺមើលអីឡើងឃើញអញ្ចឹងត្រូវដាក់វ៉ែនតាឬក៏ត្រូវធ្វើអីការពារប្រយ័ត្នមែនតើដើម្បីកុំឲ្យភ្នែកម្ខាងទៀតហ្នឹងវាងឹតដូចភ្នែកម្ខាងទៀតអញ្ចឹងប្រយ័ត្នអ្នកសាសិលគឺលោកពុទ្ធឲ្យប្រៀបជាមួយចំណុចទាំង3ហ្នឹងទើបធ្វើឲ្យយើងមានការប្រុងប្រយ័ត្នបានល្អចំណែកចាប់ហើយញាតិញោមមានអីទៀតនឹងចំណុច2យ៉ាងតេតងសិល2ចំណុចឥឡូវនេះយើងចូលមកចំណុចផ្សេងទៀតញាតិញោមមានអីឆ្ងល់កន្លែងហ្នឹងឯងអាចសាកសួរបានអត់ទេណាដូចស្រួលនិយាយទៅយល់និយាយទៅយល់កាលាខ្ញុំស្វែងគុំចិត្តគ្រូបាទកាលចង់ជួបពីថ្ងៃមុនចង់សរុបពីយ៉ាងទីពិសាលាវិរតចលគឺស្ពលវិចាក់ទុកនិងអវិរតចលចលមិនវិចាក់ទុកយ៉ាងប្រាឆ្មល់ដល់គ្រូបុយលតែមិនទាន់ច្បាស់អាចចាំមិនដែលថាមិនវាចាក់ទុកក្នុងគណៈលោកគ្រូបិទមសមិញតែខ្ញុំគណៈមិនបោះអីអាវិរតេសិលទៀតចូលពីយ៉ាងគឺអាវិរតេសិលនិងអាវិរតេសិលប៉ុន្តែគណៈខ្ញុំគណៈមិនយល់ពីអាវិរតេសិលគឺចូលមិនមានវាចាក់ទុកអាសូមឆ្លើយគុំរៀបអញ្ចឹងនិយាយទៅនៅក្នុងសិក្ខាបទហ្នឹងណាវាមានអាក្នុងសិក្ខាបទ1គឺយើងរក្សាបានហើយប៉ុន្តែ1គឺយើងប្រឹងរក្សាឲ្យវាបរិសុទ្ធក្នុងសិក្ខាបទ1ហ្នឹងកុំឲ្យវាមានទោសនៅក្នុងសិក្ខាបទ1ហ្នឹងហើយមួយទៀតអវិរតិហ្នឹងគឺមិនព្យាយាមធ្វើឲ្យសិលហ្នឹងផលរផង់ឲ្យល្អទៅទេក្នុងសិក្ខាបទ1ហ្នឹងអាចប្រព្រឹត្តទៅជាទោសក្នុងសិក្ខាបទហ្នឹង1ហ្នឹងទៀតផង
មានន័យថាមិនប្រឹងជំរះសិក្ខាបទមួយមួយហ្នឹងឲ្យបរិសុទ្ធមួយគេប្រឹងរក្សាឲ្យសិក្ខាបទមួយមួយហ្នឹងកុំឲ្យមានទោសនៅក្នុងសិក្ខាបទជួនកាលអ្នកខ្លះផ្លាត់តែផ្លាត់ត្រូវទោសក្នុងវិន័យតែផ្លូវចិត្តហ្នឹងគាត់មិនមានសក្តីប្រមាទទេអញ្ចឹងណាអ្នកខ្លះគាត់ដូចថាគាត់ប្រយ័ត្នដែរប៉ុន្តែវាត្រូវដោយហេតុណាមួយអីចឹងទៅណាមិនមែនថាមើលចៅពួកបាក់លួងអីចឹងទៅក៏ផ្លាត់មាត់អីចឹងទៅណាអានឹងដាច់ដែរគាត់តាំងចិត្តដែរប៉ុន្តែវាពេលខ្លះវាខ្វះសតិស្មារតីអញ្ចឹងធ្វើម៉េចដើម្បីចង់ឲ្យទៅចៅវាបាត់យមអីចឹងណាអានឹងគាត់មានទោសប៉ុន្តែក្នុងចិត្តរបស់គាត់នឹងវាមិនសូវធ្ងន់អីទេអឺមួយទៀតអឺបុគ្គលម្នាក់ទៀតគាត់មិនវាចាក់អញ្ចឹងទេធ្វើម៉េចឲ្យតែមានគិតថាខ្លួនឯងសមាធិបានហើយមិនខ្វល់មិនខែអំពីសិលហ្នឹងទេគឺថាធ្វើម៉េចទៅនឹងឲ្យតែថាខ្លួនមានហ្នឹងហើយត្រូវជេកជេត្រូវថាកថាដូចនិយាយពីសិលមិនអញ្ចឹងគាត់មិនប្រឹងសង្រួមនៅក្នុងសិក្ខាបទហ្នឹងក៏គិតថាខ្លួនឯងមានហើយដូច្នេះក៏មិនសូវខ្វល់ក្នុងសិក្ខាបទហ្នឹងហៅថាមិនវាចាក់ទោសនៅក្នុងសិក្ខាបទហ្នឹងហើយហ្នឹងអ្វីដែលអាត្មាយល់ហ្នឹងបានប៉ុណ្ណឹងកណ្ដាលយល់ច្បាស់ជាងចឹងបានន័យថាវិរតិសិលហ្នឹងគឺកាត់កាន់ដែរប៉ុន្តែគេមិនខ្វល់ពីសក្ការបត់អីថាមិនឆាឬចង់ជីចង់ថាបានន័យថាមិនទោះវាកាត់មិនខ្វល់ពីរឿងហ្នឹងកាត់បានកាន់ហើយតែគេមិនខ្វល់ពីរឿងសក្ការបត់នេះកណ្ដាលយល់អញ្ចឹងនេះអវិរតិសិលបាទសូមអរគុណលោកគ្រូបាទឥឡូវយើងចូលចំណុច3ខ្លះបន្ថែមទៀតមានឈ្មោះផ្សេងផ្សេងច្រើនទៀតតែអាត្មាគាត់នៅសរុបពាក្យខ្លះខ្លះគួរយល់ដឹងក៏ចែកចំណែកតាមអ្វីដែលអាត្មាចែកបានឡើយនិយាយពីសិល3យ៉ាងម្ដងសិល3យ៉ាងក្នុងហ្នឹងគឺ1ហៅថាបរិបុណសិលសិលដែលពេញបរិបូរពេញកើណាខៀនបរិបុណសិលរីបោមួយទៀតអបរាមត្ថសិលអបរាមត្ថសិលសិលរបស់ព្រះសិក្ខាបុគ្គល7ពួកប្រែនៃតាមអត្ថកថាមកទៅសិលរបស់សិក្ខាបុគ្គលសិក្ខាបុគ្គល7
កទី5ទីចំណុចមួយទៀតបដិបាសតិសិលគឺសិលរបស់ប្រខេណាស្រាប់បដិបាសតិសិលសិលរបស់ប្រខេណាស្រាប់បានតែរហ័នក៏បានព្រះអរហន្តចឹងចំណុចសិលបន្តទៅទៀតនេះហើយញាតិញោមមើលក្រោយក្រោយនិយាយឆ្ងល់ចើមិននិយាយសិល5សិល8ទៅនិយាយអីណាសិលអីវិញឆ្ងាយម៉េះសិល5សិល8យើងធ្លាប់និយាយគ្នាហើយអញ្ចឹងស្មាគាត់តែចែកឈ្មោះនៃរួមខ្លះខ្លះយកមកនិយាយចែកជូនញាតិញោមខ្លះប៉ុណ្ណឹងទេអញ្ចឹងសិល3យ៉ាងទី1បរិបណ្ណសិលសិលដែលពេញបរិបោហ្នឹងហើយពេញបរិបោនឹងសិលម៉េចអ่ะគឺជាសិលរបស់កល្យាណពុទ្ធជនហ្នឹងហើយពួកពុទ្ធជនហ្នឹងវាមាន2ណាគឺវាមានអន្តៈពុទ្ធជនហើយហ្នឹងកល្យាណពុទ្ធជនហើយខ្លះក៏ថា3គឺមានមជ្ឈិមៈពុទ្ធជនមួយទៀតវាមានពុទ្ធជនដែលអក្រក់ហ្នឹងក្រក់បំផុតទៅពុទ្ធជនកណ្ដាលនិងពុទ្ធជនដែលល្អបំផុតទៅតែជាទូទៅយើងឃើញថាលោកប្រៀបផៅលោកទសេតា2ឯងប្រៀបធៀបមនុស្សល្អមនុស្សក្រក់ទៅប៉ុណ្ណឹងឯងតែក្រក់ក្រក់ទៅល្អល្អអញ្ចឹងពុទ្ធជនដែលជាកល្យាណពុទ្ធជនហ្នឹងគឺតែងតែប្រឹងប្រែងរក្សានៅកុសលធម៌ធ្នាក់សិលនេះឲ្យពេញបរិបូរហ្នឹងឯងរហូតដល់ដែននៃព្រះសិក្ខាបុគ្គលមានខ្លះមិនអាឡ័យនឹងរាងកាយមិនអាឡ័យនឹងជីវិតក៏ហ៊ានដើម្បីរក្សាហ្នឹងហើយរក្សានៅសិលហ្នឹងឯងឲ្យបរិសុទ្ធឲ្យបរិបូរគ្រប់ពេលវេលាទៅបីលក្ខណៈទេសៈបែបណាក៏ដោយត្រូវធ្លាក់តំណែងឬក៏ត្រូវនិយាយទៅមិននិយាយពីរបស់ខាងក្រៅទេសម្បែរបស់ជាទីស្រឡាញ់នឹងខ្លួនហ្នឹងក៏ដោយហ្នឹងហើយត្រូវបាត់បង់ជីវិតក៏មិនធ្វើឲ្យសិលនឹងឯងវិនិច្ឆ័យនោះទេនឹងអញ្ចឹងនឹងគឺសម្រាប់សិលរបស់បុគ្គលដែលជាកល្យាណពុទ្ធជនហើយញាតិញោមសង្កេតមើលតើយើងមានអីមានកន្លែងនឹងអាចចាត់ទុកថាជាបរិបណ្ណសិលបាននេះនឹងឲ្យបើអាចតស៊ូគ្រប់បែបយ៉ាងជំនះដើម្បីឲ្យសិលនឹងមានហៅថាបរិបណ្ណសិលហើយដល់អបរមត្តសិលនឹងគឺសំដៅទៅលើសិលដែលនឹងឯងមិនរួមរិតដោយពួកអកុសលមិនស្ទាបអង្អែលមិនប៉ះដោយពួកអកុសលអីច្រើនទេគឺសិលនេះវាកាន់តែល្អបំផុតដែលឈានចូលដំណាក់កាលទី2គឺជាសិលរបស់ព្រះសិក្ខាបុគ្គល7ពួកសិក្ខា7ពួកហ្នឹងញាតិញោមស្គាល់ហើយគឺសោតតាបតិមៈសោតតាបតិផល2សកតាគិមិមៈសកតាគិមិផល3
អនាគាមិមៈអនាគាមិផល4និងអរហត្តមគ្គអើអត់ទៅសតាបតិមគ្គសតាបតិផលសកតិគិមគ្គសកតិគិមផលអនាគាមិមៈអនាគាមិផល6បូកនឹងអរហត្តមគ្គ1 7ណារាប់ទៅច្រឡំអញ្ចឹង7បុគ្គលហ្នឹងសិលរបស់បុគ្គល7ហ្នឹងហៅថាជាអបរាមត្តសិលនឹងគឺលែងដាច់ខ្ញុំនិយាយពីសោតាឡើងទៅគឺសុខចិត្តស្លាប់ជីវិតអត់មានអីសិលឡើងដាច់ទេហើយចំណុចនេះគឺបដិបាសទ្ធិសិលគឺសិលរបស់ព្រះអរហន្តហ្នឹងហ្នឹងគឺជាសិលថ្នាក់កំពូលហ្នឹងហើយព្រះអរហន្តទាំងឡាយព្រះខីណាស្លាប់ទាំងឡាយមានព្រះបច្ចេកពុទ្ធឬក៏ព្រះសម្មាសម្ពុទ្ធជាដើមនឹងគឺជាសិលបរិសុទ្ធស្ងប់ចាក់នៅរាគាតិកិលេសនឹងចាប់3ទៀតដែរញាតិញោមយល់ទាំងអស់គ្នាសង្ឃឹមថាញាតិញោមយល់មិនយល់អាចសាកសួរហើយសិល3ប្រភេទទៀតមែនលុបចុងតកតងជាមួយនឹងការវាចាឬក៏សមាទានឬក៏តកតងនឹងវិរតិ3នឹងក៏ជាផ្នែក3នៃសិលដែរហៅថាសម្បត្តិសម្បត្តិវិរតិសម្បត្តិវិរតិប្រែថាម៉េចគឺវាចាវត្ថុដែលខ្លួនជួបប្រទះវាចាវត្ថុដែលជួបប្រទះទី2សមាទានសមាទានវិរតិវាចាដោយវាចាដោយកាន់យកទី3សមុឆេទវិចាដាច់ស្រឡះចឹងចំណុចទាំងអស់នេះគឺ
តកតងទៅនឹងបីចំណុចរបស់អ្នកមានសិលដែរប្រភេទទី1សម្រាប់អ្នករក្សាសិលខ្លះគឺគាត់វាចាដោយគាត់មិនយល់ថានឹងជាសិលដែលពុទ្ធបង្រៀនថាទី1ត្រូវធ្វើខទី1ត្រូវធ្វើអញ្ចេះខទី2ត្រូវធ្វើអញ្ចេះអីទេហ្នឹងហើយដូចនៅប្រទេសមួយចំនួននៅសិង្ហបុរីឬក៏នៅប្រទេសមួយចំនួនដែលគេមិនបានសិក្សាពីទ្រឹស្ដីដែលពុទ្ធបង្រៀនទេប៉ុន្តែគេយកសិល5ហ្នឹងយកទៅដាក់បញ្ចូលក្នុងច្បាប់រដ្ឋធម្មនុញ្ញរបស់គេអញ្ចឹងទៅដូច្នេះវិជាបរដ្ឋដែលរស់នៅក្នុងដែលស្ថិតនៅក្រោមច្បាប់មិនហ៊ានដូចគេហាមមិនអោយលួចប៉ុណ្ណេះត្រូវពិន័យយ៉ាងនេះអីចឹងទៅហ្នឹងឬក៏ដូចសម័យព្រះអីចឹងក៏ប៉ុន្តែសម័យព្រះហ្នឹងពាក់ព័ន្ធនឹងអ្នកយល់ពុទ្ធសាសនាហើយគេចែងជាច្បាប់ថ្ងៃស្រលថ្ងៃសិលគេដាក់ច្បាប់មិនអោយមនុស្សសម្លាប់សត្វនៅណាសម្លាប់ត្រូវមានទោសយ៉ាងនេះអញ្ចឹងថ្ងៃសិលហ្នឹងត្រូវហាងតាមសាហ្នឹងត្រូវបិទមិនឲ្យមនុស្សជួញដូរសត្វជីវិតនិយាយទៅមិនឲ្យសម្លាប់សត្វហើយនៅក្នុងទីផ្សារអត់ឲ្យលក់សាច់ហ្នឹងទៅទៀតដូច្នេះជួនកាលគាត់អាចដឹងថាមានគុណសម្បត្តិមានគុណប្រយោជន៍អីមិនទេគាត់អាចបានយល់ទេប៉ុន្តែម្យ៉ាងគឺគោរពច្បាប់ហើយមនុស្សមួយចំនួនទៀតមិនបានគិតថាច្បាប់អីទេប៉ុន្តែគាត់មិនធ្វើនៅទង្វើទាំងអស់ហ្នឹងហ្នឹងហើយធម្មជាតិមនុស្សល្អទៅមកឧទាហរណ៍ពីរឿងមិនលួចគេមិនមែនតើចាំបាច់យើងមានសិលក្នុងខ្លួនយើងទៅសមាទានសិលនៅវត្តទេប៉ុន្តែធម្មជាតិល្អវិញហើយ Facebook ឬក៏តាម YouTube អីឃើញគេបង្ហោះហ្នឹងហើយមានគេថតទេជាការថតទេគេទម្លាក់កាបូបមួយនៅកន្លែងក្រុមហ៊ុនហ្នឹងហើយកាបូបហ្នឹងក្នុងកាបូបហ្នឹងមានលុយច្រើនណាស់ប៉ុន្តែកាមេរ៉ាសុវត្ថិភាពគេដាក់អត់ឲ្យមនុស្សឃើញគេចង់ពិសោធន៍ទៅលើចិត្តមនុស្សថាតើបុគ្គលិកនៅក្នុងក្រុមហ៊ុនហ្នឹងមានចិត្តមិនខ្ចឹងគេពិសោធន៍ឃើញណាពិសោធន៍ពី1ទៅ1ពី1ទៅ1ហ្នឹងហើយគេរកឃើញមនុស្សល្អអញ្ចឹងពេលខ្លះគាត់មិនបានយល់ថានឹងវាជាសិលអីទេប៉ុន្តែវាជាសុជីវធម៌ជាសិលធម៌ក្នុងជីវិតប្រចាំថ្ងៃការរស់នៅវាត្រូវមានហ្នឹងហើយត្រូវមានឧត្តមគតិត្រូវគិតថាណាជារបស់ខ្លួនណាជារបស់អ្នកដទៃគួរយកឬក៏មិនគួរយកអញ្ចឹងគាត់អាចបានគិតថានឹងគាត់ដាច់សិលគាត់លួចក៏ដាច់ទេប៉ុន្តែគាត់គិតថានឹងគឺជាអំពើល្អប្រសិនបើយើងបាត់របស់ហើយគេយករបស់មកឲ្យយើងវិញតែយើងសប្បាយចិត្តអត់អញ្ចឹងមានគិតការគិតបែបហ្នឹងឃើញនេះសិលអត់ដាច់គាត់មិនបានទៅសោតនៅវត្តទេតែគាត់ជួបហើយអញ្ចឹងយើងគិតសិលវាជាធម្មជាតិល្អមិនមែនតើមានក្នុងពុទ្ធសាសនាអីទេតាមពិតបើនិយាយពីសិល5នេះកើតមុនពុទ្ធត្រាស់ដឹងទៅទៀតនឹងកើតមុនពុទ្ធត្រាស់ដឹងទៅទៀតវាមានជាធម្មជាតិជាទូទៅជាសកលទូទៅហើយដែលគេយកទៅអនុវត្តក្នុងសង្គមតាំងពីមុនពុទ្ធត្រាស់ដឹងទៅទៀតទាំងមិនចាំបាច់គេប្រាប់ថានឹងសិល5អីទេប៉ុន្តែមនុស្សអាចវាចាក់បានចំណុចទី2សមាទានវិរតិនេះគឺត្រូវការសមាទានហើយសមាទានសួរញាតិញោមបន្តិចសមាទាន
ឥឡូវសួរពីសិល5ការសមាទានសិល5ប្រសិនបើយើងធ្វើខុសក្នុងសិក្ខាបទ1យើងកាន់យកក្នុងសិក្ខាបទ1អត់ទៅយើងធ្វើខុសក្នុងសិក្ខាបទ1ឧទាហរណ៍ថាយើងមើលចៅញាតិញោមមើលចៅកុហកចៅអញ្ចឹងសួរថាតើសិល5ហ្នឹងដាច់ទាំងអស់ទេញាតិញោមសិល5ហ្នឹងដាច់ទាំងអស់ទេបើយើងកុហកតែមួយទេសួរថាសិល5ហ្នឹងយើងដាច់ទាំងអស់ទេញាតិញោមក្នុងក្រុមម៉ែនិយាយតើឯងគណាអត់មានអ្នកណាខ្ញុំគណាសូមឆ្លើយគុណចាស់អនុញ្ញាតទេគណាតើសិក្ខាបទ1ដែលដាច់គឺដាច់សិក្ខាបទមុសានឹងទាំងស្រុងហើយទៀតប៉ុន្តែសិក្ខាបទ4ទៀតក៏មិនស្អាតតើបរិសុទ្ធដែរពីព្រោះតើសិក្ខាបទ1នោះដាច់ដោយការប្រមាថហើយទៀតដូច្នេះសិក្ខាបទ4នោះទៀតក៏មិនស្អាតបរិសុទ្ធល្អទាំងអស់ទេវាដូចក្នុងចេតនាចិត្តទុសាដូច្នេះចេតនានៅពេលហ្នឹងវាមិនបានវាចាដូច្នេះវាមិនស្អាតទាំង4ទៀតថែមទៀតផងទៀតគណៈសវៈគុណសូមតែជួយតែខ្វះខាតទៀតបាទហ្នឹងហើយញាតិញោមផ្សេងទៀតយល់ថាអញ្ចឹងមានអ្នករក្សាសិល4សិល5ឯទេខ្ញុំឡប់លើគេនិយាយខ្លះគេថាកណារងថ្ងៃរក្សាសិលបាន13ឯងរក្សាសិល3គាត់ថាហ្នឹងហើយគាត់ថាគាត់រក្សាសិល3គឺខាបាត់បានណាអត់ទេធ្វើមហូបអត់ទេប្រពន្ធធ្វើមហូបឲ្យទេអតនីទានក៏អត់លួចគេដែរហ្នឹងហើយកាមេក៏អត់ដែរប៉ុន្តែ2ខាងចុងអត់មានក៏ថាក៏សាមានៅ3ឯងតាមានណាមានអ្នកសាសិល3អញ្ចឹងឈ្មោះសិល3អញ្ចឹងទេអមតាគាត់ដសាបាន3អ្នកខ្លះក៏ថាកណារងថ្ងៃរក្សាសិលបាន14ណាហ្នឹងហើយហ្នឹងហើយហើយមានតាម្នាក់នោះហើយប្រហែលជានៅដូចជានៅរស់នៅពោធិ៍សាត់អាយុ8ជាងបដារហេចាយណាអាមសួរថាញោមរងថ្ងៃរក្សាសិលអត់ថារក្សាហើយរក្សាសិលប៉ុន្មានសិល5ក៏រក្សាសិល8ក៏រក្សាប៉ុន្តែជាទូទៅប្រចាំថ្ងៃក៏រក្សាតែសិល4នេះអាត្មាសួរថាអីសិល4បាណាតនីមុសានិងសរាតែកាមេរក្សាអត់បានអាយុ8ជាងហ្នឹងញោមគាត់ថាក៏រក្សាបាន14ហ្នឹងឯងសិជម្រៅទៀតមិននិយាយណាប៉ុន្តែមាននោះក៏និយាយចឹងនេះអាត្មាលបសួរអ្នកនិយាយចឹងណាហើយសួរថាមានទេខ្ញុំមានប្រពុតសំដែងពីសិល3សិល4ចឹងនេះបើគាត់ដាច់តែមួយឈ្មោះដាច់ទាំងអស់ឈ្មោះតែគាត់អត់សិលឬក៏យ៉ាងម៉េចខ្ញុំបាសៈភិរុនឡាយបានអត់អឺសំលេងមកសកលលោកម្ចាស់ទៅអឺនៅក្នុងសិលទាំងអស់គឺព្រះអង្គបានបញ្ញត្តិតាមសិល5ជាសិលដែលរសារលោកនៅក្នុងលោកនេះ
បើសិនជាខ្វះក្នុងសិលមិនណាមិនមកក្រឡងនឹងមានចោះដែលថាខ្វះសិលនោះដែរបងចាស់ចាហើយបើសិនថាខ្លួនឯងអ្នកដែលថាធ្វើបានធ្វើលះបានត្រឹមប៉ុណ្ណាអាចតាមមកយកប៉ុណ្ណឹងប៉ុន្តែมันមានឈ្មោះថាជាអ្នកថាសិល5ហ្នឹងចាស់បានថាវានៅក្រនជាងអត់តែខ្លះសូម្បីតែមួយហ្នឹងក៏អត់មានរត់មានដែរលោកអ្នកក៏ខ្លះតែបានទុកបានកាត់លះបាន2លះបាន3នៅតែល្អជាងអត់ទាំងអស់ហ្មងគណនាមានមកដល់ប៉ុណ្ណឹងហើយអរគុណណាស់បាទញាតិយើងផ្សេងទៀតមានយបល់អីផ្សេងហ៎ញោមញោមបនរឿនញោមវិសាខាញោមបងបុប្ផាថ្មីអត់ចង់និយាយតើឯងចង់ឲ្យញាតិញោមជួយនិយាយផងអត់ឆឹងអស់ហើយញាតិញោមតាណាអស់ហើយចូលនន្ទ្រីអស់ហើយតាណាថ្មីខ្ញុំខ្ញុំតាគ្រូតាណាមិនស្ដាប់អត់លើផងខ្ញុំតាគ្រូមានកិរិយាថាម៉េចហ្នឹងតាមានអ្នករសាសិល4សិល5អីដែរអស់សិល3សិល4ហ្នឹងមានអត់ទេតែអាចនិយាយបើគាត់រសាអត់គ្រប់តាមតាមតាគ្រូតាអើទៅគិតថាសាទៅអី3សិល4ផងចាគ្រូតើមានតែក្នុងសិក្ខាបទមានតែពីត្រឹម5តែបើសិនជាបាសកបាសកាគាត់អត់បានប្រព្រឹត្តទទួលគប់សិក្ខាបទហ្នឹងនឹងមិនមានឈ្មោះថាជាអ្នករសាសិល5ទេចាគ្រូតាណាអញ្ចឹងបាល់ចាក់គ្រូគណៈស្វែងគុំនីគណៈសូមក្រាបបង្គំលោកយ៉ាងលោកគណៈលោកយ៉ាងគ្រូលោកយ៉ាងគ្រូមានសង្ឃនៃការថាតែសាសិល2សិល3អញ្ចឹងឯងលោកញ៉ាំយូរហ្នឹងហើយសិក្ខាបទមានតែ5 8 10អញ្ចឹងឯងលោកញ៉ាំយូរហ្នឹងហើយសាមណេរវិខថាសិល4តតែព្រះអង្គតលោកញ៉ាំគ្រូតែសិល4សម្រាប់លោកញ៉ាំគ្រូពិសេសហ្នឹងលោកញ៉ាំគ្រូណាហ្នឹងហើយសង្ឃរៈសិលអីគេសិលទីលោកញ៉ាំគ្រូណាអត់នឹងឃើញបញ្ជាអ្នកសន្និសិទ្ធសិលអីណារបស់លោកចាស់គ្រូតែដល់បោះកុហកបើថា5 5មកលោកចាស់គ្រូហើយបើ8 8ហើយ10 10ហើយហើយបើរាប់ថាសិល4
បោះកុហកដែរមិនទំត្រូវលោកចាស់គ្រូបាត់សិក្ខាបទ1ក៏ដាក់គ្រប់5ណាហើយសិក្ខាបទ5យើងរក្សាសម្រាប់ឲ្យមានសិល5ហ្នឹងបើថាវាមិនបានទៅបបរិសិទ្ធក៏វាថាដាច់គ្រប់ពុទ្ធពលអីចឹងអាហ្នឹងក៏វាទៅតាមអ្នករក្សាហ្នឹងក៏កណ្ដាលយល់ទេលោកចាស់គ្រូបបិបប្រុសបពុបពៀសមិនស្អាតអីយ៉ាងណាពីប្រកណាត់មកផ្ទាំងវាដាច់ពីប្រុសទៅតច្រើនក៏ពិបាកហ្នឹងទៅតាមអ្នករក្សាលោកយ៉ាងគឺតែថាឲ្យគ្រប់5បើអត់គ្រប់ហើយថាខ្ញុំរក្សាសល់4សល់3សល់2ទៅមិនបានបើព្រះអង្គសិក្ខាបញ្ញត្តិសិក្ខាបទឬមាន5មាន8អញ្ចឹងយើងថាគ្រប់តាមហ្នឹងតែគ្រាន់តែថាស្អាតមិនស្អាតសង្រួមបណិតវិច័យមើលតាំងតាពីថាយើងមានសល់យើងសង្រួមកាយវិការបង្ហាញពីអាចរៈកបកិយាមេរយាទអីសំដីសំដៅអីអញ្ចឹងណាលោកញ៉ាំគ្រូសំរួមអីយ៉ាងមួយយ៉ាងណាអាហ្នឹងទៅតាមអ្នកតែគាត់មានចេតនាមានសេចក្តីជ្រះថ្លាឆ្លាញ់ក្នុងសិលឆ្លាញ់ក្នុងអីអញ្ចឹងតែថាឲ្យអត់គប់កណាថាអត់ទេដូចសិល5អញ្ចឹងយើងរក្សាឲ្យបានល្អទៅវាថាធម្មហវេរកតិធម្មចារឹងលោកញ៉ាំគ្រូធម្មសជ្ជនាសកមាវហតិធម៌ដែលយើងរក្សាល្អហើយនាំមកនៅសេចក្តីសុខអញ្ចឹងធម៌ហ្នឹងបើមានគ្រប់ហើយរៀងរួចចាក់បញ្ញវេរាមានទៅតាមសិក្ខាបទហ្នឹងបើយើងសិក្សាឲ្យលម្អិតមួយមួយហើយយើងគាត់តែអង្គុយជ្រះថ្លាក្នុងសិក្ខាបទហ្នឹងក៏កើតសេចក្តីជ្រះថ្លាណានៃលោកញ៉ាំគ្រូនេះចែកមើលទៅអស់ចាស្អីក៏អស់ចាស់គាត់ថាមិនដឹងថាម៉េចទេតែគាត់ថាអើយព្រោះជ្រះថ្លានឹងនឹងទៅស្រឡាញ់ហើយយើងដូចថាដល់ថ្ងៃដល់ពេលអញ្ចឹងទៅយើងមានសតិមិនថាសតិប្រកបឲ្យមានវិជ្ជាធម៌មានតែគាត់ថាបើយើងប្រយ័ត្នប្រយែងសង្វាក់សង្រួមរៀងព្រមមានលបងមានអីការពារមិនផ្លោះមិនលូតអីអានឹងទៅតាមអ្នករក្សាអញ្ចឹងតែបើថាឲ្យគ្រប់យកជាសល់ដែរគណៈថាអត់ទេលោកចាក់គ្រូអាយកណាសូមអរគុណណាស់លោកចាក់គ្រូសូមក្រាបថ្វាយគុណលាសូមឯកាជួយខែបើហ្នឹងហើយអស់ហើយណាអញ្ចឹងត្រូវហើយខ្ញុំថាអញ្ចឹងគឺ5គឺ5 8គឺ8 10គឺ10ហើយអត់មានខ្លាំងខ្លាយទេណាហ្នឹងអត់មានខ្វះ1ខ្វះ2អីទេប៉ុន្តែគឺប៉ុណ្ណឹងហើយអត់មានសាសិល2សិល3សិល4អត់មានអត់មានព្រះសំដែងទេហើយធម្មជាតិទាំងពីដើមមកក៏គ្មានដែលឃើញនិយាយពីសិល1សិល2សិល3សិល4ដែរគឺមានការកំណត់ឲ្យត្រឹមត្រូវ5គឺ5ពីព្រោះនេះគឺជាច្បាប់ជាក្បួនជាបន្ទាត់ដើម្បីឲ្យមនុស្សនឹងមានលក្ខណៈពេញលេញអញ្ចឹងហើយបានលោកប្រៀបក្នុងធម៌នឹងប្រៀបសមត្ថភាពពី5នឹងគឺសមត្ថភាពជាមនុស្សនឹង 100% ហើយបើសិនជាបាត់1គឺអស់ 100% ណាស់បាត់សិក្ខាបទ1សមត្ថភាពជាមនុស្សសល់80បាត់2សល់60បាត់3សល់40បាត់4នៅសល់20បាត់5នៅសល់អត់មានអីសល់ទេ0ទេមកអញ្ចឹងបើនិយាយពីលក្ខណៈសមត្ថភាពជាមនុស្សវាអស់នឹងអញ្ចឹងវាអត់គ្រប់លក្ខណៈជាមនុស្សនឹង
ឈ្មោះតែរសាឯដែរប៉ុន្តែវាអត់គ្រប់លក្ខណៈអញ្ចឹងមិនអាចហៅថាអ្នករសាសិល5បានទេហើយចំពោះការសមាទានវិញអាហ្នឹងវាតកតងនឹងការដាច់វាមានតាមបែបរបស់អ្នករសាហ្នឹងឯងតាមវិធីរបស់អ្នករសាអញ្ចឹងអ្នករសាសិលគឺមានលក្ខណៈខុសគ្នាតាមបែបនៃការសមាទានណាអញ្ចឹងសមាទានហ្នឹងវាមាន2ចំណុច ចំពោះអ្នកសិល5វាមាន2ចំណុចហើយតើ2ចំណុចហ្នឹងវាខុសគ្នាមិនអុពមាថាយើងធ្វើដាច់1យើងដាច់តែសិក្ខាបទ1ឯងហើយយើងថាដាច់ទាំងអស់អ្នកខ្លះថាអញ្ចឹងហើយអ្នកខ្លះថាអត់ទេដាច់តែ1មានដាច់អីទាំងអស់ដាច់តែ1ហ្នឹងហើយអ្នកខ្លះអត់ទេបើសិនជាឧមាថាយើងរសា5ប៉ុន្តែយើងផឹកសារ៉ាតែ1តាហេតុអីបានមិនអោយយើងឈ្មោះថាជាអ្នកមានសិល5បើគាត់ដាច់តែ1ហ្នឹងហើយហើយឈ្មោះថាដាច់ទាំងអស់មិនអញ្ចឹងដាច់តែ1ហ្នឹងវារៀលតែ1ទៀតហ្នឹងវាទៅទាំងអស់ឬមិនញាតិញោមដាច់តែ1វាទៅជាដាច់ទាំងអស់ឬក៏ដាច់តែ1ដាច់តែ1ទេដាច់1ដាច់ទាំងអស់ឬក៏ដាច់1ដាច់តែ1ញោមញាតិញោមសួរតិចមើលអ្នកសាសិលយល់ឲ្យថ្មមិននិយាយអីច្រើនសួរញោមឆ្លើយចេះថ្មមិនបាច់បញ្យល់អីទេគណថាសិល5ហ្នឹងដាច់1គឺជាកោមសិលវាមាន5ហ្នឹងឯងទៀតអញ្ចឹងបើដាច់1ដែលជាសរសៃរបស់សិលហ្នឹងហើយបានន័យថាការតម្កល់ចិត្តហ្នឹងមិនបានប្របីដូច្នេះចេតនាហ្នឹងក៏វាធ្លាក់ចុះដូច្នេះវាបានតិចតួចណាក្នុងសិល5ហ្នឹងគឺថាត្រូវតែដាច់ហ្នឹងឯងទៀតពីព្រោះគ្មានចេតនាវាចាកវាចាកនៅសិក្ខាបទ1បានច្បាស់លាស់បានន័យថាគ្មានដូចគាត់មិនមានហេរិអត្តបៈនៅក្នុងខ្លួនទេដូច្នេះគ្មានការខ្លាចបាបគ្មានការតម្កល់ចិត្តឲ្យប្របីទេដូច្នេះមិនប្រសើរដូចមិនត្រឹមត្រូវទេអត់ល្អគណថាអាចដាច់ហើយព្រោះអត់មានការតាំងចិត្តទេអូចេតនាជាទួសិលតែខ្វះការតាំងចិត្តគឺមិនមានសិលនឹងហើយទៀតខ្ញុំគណៈអបគុណសូមមានតែជួយដាច់ញោមសម្រាប់ទស្សនៈញោមញោមយល់ថាដាច់មួយដាច់ទាំងអស់អញ្ចឹងហ៎គណៈថាដាច់មួយហ្នឹង4ទៀតមិនដាច់ទេប៉ុន្តែគ្រាន់តែវាមិនស្អាតឲ្យបរិសុទ្ធទាំងអស់ទេទៀតវាមានភាពតិចនៅក្នុងហ្នឹងគណៈប៉ុន្តែឲ្យរាប់ថាជាសិល5គឺមានទេគណៈថាអត់មានអញ្ចឹងទំងទៀតពីពូវាដាច់ហើយគ្មានចេតនាជាទួសិលកាត់ឡើងបានតើមានចេតនាតម្កល់ចិត្តឲ្យប្របីទៅសិលនឹងកើតអញ្ចឹងគណៈថាមិនបរិសុទ្ធគឺមិនស្អាតមិនត្រូវសោយទាំងអស់ហើយទៀតគណៈពូជាចេតនាគោលធំផុតគឺចេតនាតម្កល់ចេតនាទៀតគណៈអរគុណគណៈសូមចូលរួមទីលោកចាស់គ្រូអំគណៈយល់ឃើញថាសិល5បើសិនជាដាច់1 4ទៀតវាមិនសូវថាមិនដាច់ទេ4ទៀតប៉ុន្តែវាដូចកង់ទាំង
ពាក្យថាគូកង់មួយចំនួននោះវាមានគ្រប់បែបយ៉ាងមានអកង់អីចឹងទៅមានកោតមានអីមានកែបអីចឹងទៅដល់តែដាច់របាត់របស់មួយចឹងទៅអាហ្នឹងយើងជិះទៅហោះបាត់កែបចឹងទៅជិះទៅក៏ពិបាកហើយដូច្នេះគណៈយល់ឃើញថា4ទៀតបើបាច់តែមួយ4ទៀតវានៅតែជាប់ជាប់អញ្ចឹងមិនដែរវាមិនគ្រប់លក្ខណៈលោកចាស់គ្រូមិនគ្រប់លក្ខណៈហើយដូច្នេះថាដាច់ដាច់ហើយគណៈយកឃើញនេះជាលោកចាស់គ្រូតែបើថាដាច់ថ្ងៃនឹងហើយថ្ងៃក្រោយយើងរក្សាឡើងមកវិញមកនឹងជាប់វិញមានលោកចាស់សំណមយកឃើញចឹងសំណមសកលលោកចាស់គ្រូចំពោះសិល5បើសិនជាដាច់មួយគឺដាច់មួយ4ទៀតនៅតែល្អដដែលឲ្យតែយើងធ្វើត្រូវតើកថាបទផ្សេងផ្សេងគាត់ថាបើសិនជាយើងដាច់មួយអញ្ចឹងយើងត្រូវរក្សាកិច្ចសមាធិសិលដល់ទៀតតែមួយហ្នឹងតែប្រហែលហ្នឹងហើយព្រោះអីក្នុងសិក្ខាបទវាផ្សេងផ្សេងគ្នាយើងដាច់មួយរក្សាយើងកែលម្អខាងរក្សាហ្នឹងទៅយើងតាមចិត្តហើយនឹងវាជាម្ដងទៀតដល់យើងដាច់មួយរក្សាយើងមានតែដាច់បានណាណាគាត់ថាអឺដឹកមកគេធ្វើថាអញ្ចឹងកង់ប៉ុន្តែនេះសិលផ្សេងបើកង់អញ្ចឹងមែនបើសិនជាខូចដុំវាអត់បានតែមុខប៉ុន្តែបើសិលបើណាដាច់មួយគឺដាច់មួយអត់មានប៉ះពាល់តែ4ទៀតឯងអត់ស្មើហ្នឹងហ្នឹងណាសំខាន់ខ្លាំងអញ្ចឹងអើអាត្មាសូមបញ្ជាក់កន្លែងតកតងចំណុច2ញាតិដើមនិយាយក៏ហេតុផលមួយយ៉ាងណាប៉ុន្តែនៅក្នុងក្បួនច្បាប់លោកពយល់អំពីចំណុច2របស់អ្នកសមាទានសិល5មាន2ចំណុចទី1បុគ្គលមួយប្រភេទគាត់សមាទានបែបបច្ចេកសមាទានបុគ្គលមួយប្រភេទទៀតគឺសមាទានបែបអេកច្ឆសមាទាននឹងអេកច្ឆសមាទានអញ្ចឹងបច្ចេកសមាទានបច្ចេកហ្នឹងបច្ចេកៈហ្នឹងគឺថាសមាទានលក្ខណៈផ្សេងដែលឡែកពីគ្នាដូចស្មើនឹងពាក្យវិសង្ឃអញ្ចឹងណាប៉ុន្តែវិសង្ឃគឺនិយាយថាផ្សេងគ្នាទេប៉ុន្តែពាក្យបច្ចេកនេះគឺមួយសិក្ខាបទគាត់សមាទានលក្ខណៈដាច់ដែលឡែកម្ដងមួយមួយណាហ្នឹងហើយបច្ចេកៈដូចពាក្យបច្ចេកពុទ្ធអញ្ចឹងអ្នកត្រាស់ដឹងដែលឡែកផ្សេងអ្នកឯងអញ្ចឹងហ្នឹងដែលឡែកអញ្ចឹងអឺបុគ្គលដែលសមាទានលក្ខណៈបច្ចេកសមាទានហ្នឹងគឺយកសិក្ខាបទមួយទៅសមាទានពីវិខហ្នឹងឯងសូត្រអញ្ចឹងទៅណាមានផ្ដើមឡើងដោយពាក្យថាឧបការសហហង្ផន្តេវិសង្ឃរក្ខណថាយៈតិសរណេណសហបញ្ចសិលានិយាចាមិបើច្រើនមគ្គអញ្ចឹងទៅណាទុតិយមបេតតិយមបេអញ្ចឹងទៅហើយហ្នឹងហើយគឺបើប៉ិតលោកម្ចាស់ដោយចម្រើនខ្ញុំកណាសូមសមាទាននៅសិក្ខាបទទាំងឡាយ5មួយលើដោយត្រៃសណ្ឋៈគុំដើម្បីជាប្រយោជន៍និងរក្សាសិក្ខាបទផ្សេងគ្នាជាគម្រប2ដកជាគម្រប់ហ្នឹងហើយសូត្រមកផ្សេងគ្នាហើយទុតិយមតតិយមហ្នឹងមកយើងគម្រប់2ដងផងជាគម្រប់3ដងផងហ្នឹងហើយនឹងសូមដោយពាក្យថាឱកាសអហង្ផន្តេវិសង្ឃរក្ខណថាយតិសរណេណសហបញ្ចង្គសមនាកតង្និច្ចសីលង្យាចាមិ
អនុកិហង្កត្វាសីលង្កទេថាមេភន្តេអានឹងយើងសោតម្នាក់ឯងចឹងទៅអានឹងពាក្យប៉ុណ្ណឹងអញ្ចឹងយើងសោតមកសុំហ្នឹងហើយបបលោកកណ្ដសៈហ្នឹងប្រែថាសូមគោរពហ្នឹងហើយសូមគោរពបបពិតលោកចាស់ដ៏ចម្រើនខ្ញុំកណ្ណាសូមនៅនិច្ចសិលប្រកបព្រមដោយអង្គ5មួយអលើដោយស្រ័យសហនគមដើម្បីរក្សាភាពផ្សេងគ្នាប្រសាផ្សេងផ្សេងគ្នាណាវិសុងវិសុងហ្នឹងហ្នឹងហើយបបពិតលោកចាស់ដ៏ចម្រើនសូមព្រះករុណាមេត្តាធ្វើនៅសក្តានុគ្រោះឲ្យនៅសិលដល់ខ្ញុំព្រះករុណានឹងសូមដោយពាក្យថាបញ្ចង្គសមនាកតាំងនេះហ្នឹងហើយគឺសុំនៅនិច្ចសិលហ្នឹងសិល5ដែលប្រកបសិលដែលប្រកបព្រមដោយអង្គ5ហ្នឹងអញ្ចឹងលោកចាប់ផ្ដើមឲ្យហ្នឹងហើយចាប់ផ្ដើមឲ្យអញ្ចឹងទៅមានពាក្យណាពុទ្ធាងរហូតដាក់ឲ្យបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិអត្តនេតិនិវេរមណីសិក្ខាបទាំងសមាទិយាមិកាមេសុមិឆាចារវេរមណីសិក្ខាបទាំងសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិសរាមេរិយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិអញ្ចឹងទៅសូត្រអញ្ចឹងចាប់រួចហើយលោកក៏ពោលដាស់តឿនក្រៅរំលឹកបន្ថែមថាអ៊ីម៉ានីបញ្ចសិក្ខាបទានិសាទុកង្កកត្វាអបមាទេណនិច្ចហ្នឹងហើយអ្នកទាំងឡាយក៏3ធ្វើនៅសិក្ខាបទទាំងឡាយ5ឲ្យសិក្ខាបទទាំងឡាយ5នេះឲ្យប្រពៃឲ្យល្អអស់កាលជានិច្ចដោយសេចក្តីមិនប្រមាទចុះគឺថាកុំធ្វើប្រហែសឡើយដូច្នេះលោកពោលប៉ុណ្្នឹងហើយក៏យើងពោលថាអាមភ្យន្តេណាកណាលោកម្ចាស់ហើយលោកបានពោសិលេនសុគតង្យន្តិសិលេនភុគសម្បទាសិលេនដបតង្យន្តិតាស្មាសិលំសោតិយេតៃអញ្ចឹងនឹងចប់ម្ល៉េះគឺឲ្យម្ដងមួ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 យប៉ុន្តែលក្ខណៈមួយទៀតឯកជ្ជៈវិញអញ្ចឹងលក្ខណៈមួយហ្នឹងប្រសិនបើសមាទានលក្ខណៈដោយឡែកដោយឡែកពីគ្នាអញ្ចឹងដាច់មួយគឺដាច់តែមួយដាច់មួយគឺដាច់តែមួយប៉ុន្តែនៅតែក្នុងអត្តន័យថាមិនមែនឈ្មោះតែអ្នកមានសិល4ទេប៉ុន្តែលោកឲ្យឈ្មោះថាដាច់តែមួយទេពីព្រោះសមាទានវាផ្សេងផ្សេងដែលឡាយដែលឡាយពីគ្នាម្ដងមួយម្ដងមួយអញ្ចឹងណាហើយម្យ៉ាងទៀតបុគ្គលមួយទៀតគាត់សមាទានលក្ខណៈហៅថាឯកជ្ជសមាទានហ្នឹងលោកសោតសុំអញ្ចឹងទៅដោយប្រើពាក្យឯកច្ឆាងប៉ុន្តែពាក្យហ្នឹងមិនសូវមានណាប្រើប៉ុន្តែក៏មានពីសម័យមុនមានអ្នកប្រើហើយមិនដឹងថាកន្លែងផ្សេងផ្សេងគេធ្វើអញ្ចឹងអត់ទេប៉ុន្តែក្នុងគម្ពីរមានអ្នកសមាទានអញ្ចឹងបានលោកលើកឡើងមកហ្នឹងតែពោលដូចស្ដៀងមុនដែរគ្រាន់តែបញ្ចូលពាក្យឯកច្ឆាងការសាហាងភន្តេតិសរណេណសាឯកច្ឆាងកាត់ផាបញ្ចសមនាកតាំងនិច្ចសីឡង្យាចាមិអនុខាងកាត់ផាតេសេឡាំងទេថាមេភន្តេអញ្ចឹងមកអញ្ចឹងក៏សុំនឹងឃើញពាក្យកលែងអេកច្ឆាងកត្វាបញ្ចង្គសមនាកតាំងណាសុំគោរពបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំកណាសូមនៅនិច្ចសិលប្រកបដោយអង្គ5ណាធ្វើឲ្យជាអេកច្ឆៈតែគេអេកច្ឆៈគឺសមាទានរួមតែម្ដង
សមាទានរួមតែម្ដងឯកជ្ជៈហ្នឹងមួយឥឡូវដោយបត្រៃសនគមបើពិតប្រករណាដ៏ចម្រើនសូមព្រះករុណាមេត្តាអនុគ្រោះឲ្យនៅសិលដល់ខ្ញុំព្រះករុណាគ្រប់ពីរដងបីដងទៅហ្នឹងហើយអញ្ចឹងដល់តែសូត្រអញ្ចឹងយើងពាក្យមិញហ្នឹងបើពាក្យសូត្រម្នាក់ឯងមេបើសូត្រជាមួយគ្នាច្រើនយើងដាក់ no phante តែអញ្ចឹងនៅក្នុងហ្នឹងនៅពេលដែលឧបាសកឧបាសិកាគាត់ចាប់ផ្ដើមសូត្រជាលក្ខណៈអញ្ចឹងហើយជាលក្ខណៈអញ្ចឹងលោកហ្នឹងហើយលោកអ្នកឲ្យសិលហ្នឹងលោកតាំងអ្នកមោទៅ3ចប់ទៅហើយក៏ឲ្យត្រៃសណៈគមរួចក្នុងពិធីដោយបច្ចេកសមាទានអញ្ចឹងណាប៉ុន្តែក្នុងហ្នឹងលោកគ្រាន់តែប្រាប់ថាបញ្ចង្គសមនាកតាំងនិច្ចសីលាំងយេចាមិខ្ញុំប្រកាសណាសូមសមាទាននៅនិច្ចសិលដែលប្រកបដោយអង្គ5ដែលជាឯកជ្ជសមាទាននឹងឯងហើយលោកគ្រាន់តែពោលចុងក្រោយអត់លោកអត់ចាំបាច់ថាបាណាតិបាតាវេរមណីសិក្ខាបទាំងអត់ចាំបាច់ថាអញ្ចឹងទៀតទេណាលោកគ្រាន់តែថាបញ្ចង្គសមនាកតាំងនិច្ចសីលាំងយេចាមិហ្នឹងហើយអញ្ចឹងគឺត្រូវថាតាមលោកអញ្ចឹងទៅអ៊ីម៉ាំងបញ្ចង្គសមនាកតាំងនិច្ចសីលੰសាទុកੰកត្វាអបមាទេណនិច្ចសីលੰអតោនិច្ចកាលੰសមារខេតពាំងហ្នឹងឯអ្នកទាំងឡាយក៏បីរសារនៅនិច្ចសិលប្រកបដោយអង្គ5អវិបៃត្រូវរសារឲ្យល្អអស់កាលជានិច្ចដោយសេចក្តីមិនប្រមាទគឺថាកុំឲ្យធ្វើប្រហែសឡើយយើងអត់ចាំបាច់ថាអតនីបាណាអតនីកាមេទេអាមៈផន្តេឡើងសិល5បាត់ប៉ុន្តែតើតើមនុស្សនឹងស្គាល់ពីសិល5ជាអ្វីដែរនេះគឺសមាធិរបៀបកាត់កាត់ណាលក្ខណៈកាត់អញ្ចឹងកាត់ហ្នឹងលឿនប៉ុន្តែតដាច់មួយទៅទាំងអស់ហ្នឹងលោកបយលថាអញ្ចឹងហ្នឹងក្បួនច្បាប់ហ្នឹងណាប៉ុន្តែបើយើងគិតពីបុណ្យនិងបាបវិញបើតែក្នុងវិន័យគឺពលក្ខណៈវិន័យគឺសំដែងមិនខ្មិចគឺអញ្ចឹងហើយតែបើរឿងគិតពីបាបនឹងបុណ្យឧបមាថាយើងទៅផឹកស្រាតែមួយតែមានទៅប៉ះពាល់អីរឿងកុហកមិនទៅប៉ះពាល់ទៅលួចទ្រព្យគេមិនទៅប៉ះពាល់អីសិក្ខាបទផ្សេងបាបផឹកគឺដាច់ទោសការពីការផឹកតែម្យ៉ាងប៉ុណ្ណឹងឯងឬក៏គាត់ពលកុហកតែមានទៅពាក់ព័ន្ធអីរឿងបាបអត្តនេទានទៅបាបអីបាណាផឹកស្រាអីគាត់មានឯណាអញ្ចឹងបើយើងនិយាយពីផ្លូវចិត្តតកតងបាបនឹងបុណ្យគឺតែមួយក៏មួយធ្វើណាគឺទោសមួយនឹងឯងតែបើគិតតាមផ្លូវវិន័យមានលក្ខណៈជាក់លាក់ណាមានលក្ខណៈជាក់លាក់ដែលគួរដល់ការសិក្សាវិន័យថាម៉េចគឺអញ្ចឹងឯងនឹងអញ្ចឹងហ្នឹងក៏តែបញ្ជាក់ញាតិញោមបន្តិចប៉ុណ្ណឹងឯងមានអីសាកសួរទៀតចេញចុះបើពេលសមាធិនៅផ្ទះរវល់អត់បានទៅវត្តមិនពេលសមាធិសាល5ឬក៏សាល8អីចឹងយើងមិនបាច់សូត្រឧកាសៈបានអីទេក៏ចាប់បានតែម្ដងបានខ្ញុំបានតែមានអីកណា
ហ្នឹងហើយតាំងចិត្តអញ្ចឹងពាក្យយើងកាលយើងថាកាលឱកាសពាក្យឱកាសមានប្រែន័យច្រើនយ៉ាងហ្នឹងហើយហ្នឹងហើយសូមគោរពសូមអោនកាយហ្នឹងហើយសូមឱកាសអីអញ្ចឹងគាត់តែប៉ុណ្្នឹងទេហើយយើងកាលយើងផ្ដើមពាក្យគាត់តែពាក្យខ្មែរយើងនិយាយថាសូមគោរពព្រះអង្គដូចថានៅមុខព្រះអង្គអញ្ចឹងសូមគោរពព្រះអង្គពាក្យខ្មែរយើងតែសូមគោរពព្រះអង្គបាលីហ្នឹងប្រែថាបាលីហ្នឹងសរសេរថាឧកាសៈហើយយើងនិយាយថាសូមគោរពព្រះអង្គកាន់តែមិនដឹងមានន័យថាម៉េចបាលីហ្នឹងមកបកមកពីពាក្យណាពាក្យសូមគោរពហ្នឹងអញ្ចឹងគឺពាក្យហ្នឹងឯងគាត់ថាយើងមិនដឹងអញ្ចឹងខ្ញុំកណាថ្ងៃហ្នឹងសូមសមាទានសិល5អញ្ចឹងក៏សូត្រយកតែម្ដងទៅឬក៏យើងតាំងចិត្តយកតែម្ដងទៅក៏ឡើងដូចគ្នាហើយសិលមិនចាំបាច់សូត្ររាល់ថ្ងៃឬក៏ចាំថ្ងៃសិលបានសូត្រទេខ្ញុំតាមពិតសូត្រម្ដងយោវជីវាំងជាប់តែរហូតហ្នឹងគ្រាន់ថាយើងសូត្រការពារយើងដាច់ណានេះមួយយើងតាំងចិត្តតែប៉ុណ្ណឹងឯងអូមថាយើងចាប់ផ្ដើមតាំងពីថ្ងៃដែលយើងតាំងចិត្តតែខ្លួនឯងរក្សាសិលអូមថាខ្ញុំចាប់ផ្ដើមរក្សាសិលតាំងពីឆ្នាំ2000ឥឡូវមកដល់2018យើងតាំងចិត្តថាយើងរក្សាសិល5សូត្រតាំងពីនឹងមកអញ្ចឹងប្រសិនបើយើងរក្សាបានរហូតក្នុងចិត្តរបស់យើងយើងស្គាល់សិល5ច្បាស់ហើយរក្សាក្នុងជីវិតបន្តប្រកបដីនឹងយើងរក្សាបានរហូតទៅហើយមានចាំបាច់តថ្ងៃសិលបើកភ្នែកឡើងយើងទៅសូត្រសិក្ខាបទនឹងមកព្រះអីអត់ទេតើសូត្របានឡើងសិលហ្នឹងមែនទេអញ្ចឹងឡើងដោយចេតនាក្នុងចិត្តចឹងហើយតិចទៀតអាត្មានឹងនិយាយថាតើសិល5ឡើងដោយអ្វីហើយសិល8ឡើងដោយអ្វីមានដែរមានលោកលើកឡើងតកតងវិជ័យភេទអីចឹងដែរប៉ុន្តែมันចាំបាច់តលថាតិចសូនតិចសូនដោយអាត្មាតែងតែលើកត្រាប់លើកអំពីការធ្វើបុណ្យរាល់ថ្ងៃពីអ្នកធ្វើបុណ្យរាល់ថ្ងៃនៅកន្លែងរោងបុណ្យណាកម្មវិធីក្នុងមួយថ្ងៃហ្នឹងជាការសមាទានពីលោក3 4ដងមកពេលខ្លះធុញដែរណារឿងសោតហ្នឹងបើគាត់យល់ច្បាស់ខ្លួនគាត់មិនបាច់សោតច្រើនដងឯប៉ុណ្ណេះឯងលោមិនច្បាស់ចេះតែសោតសោតទៅជាងកាលអ្នកចាស់ដើមបនហ្នឹងចេះតែសោតមួយថ្ងៃពីរពីរដងទៅឲ្យចេញពីកន្លែងសោតហ្នឹងទៅដាក់ពីបីកែវនៅក្រោយរោងបនអីចឹងសួរថាបើយើងអត់យល់ទេចេះតែសោតមួយថ្ងៃ3 4ដងហើយអត់ទៅសាសោតបានប្រយោជន៍អីហ្នឹងហើយអញ្ចឹងបើយើងយល់គឺជាប់ទៅរហូតអត់មានពេលកំណត់ថាពេលនេះត្រូវសោតពេលនេះត្រូវសមាធិអត់ទេសិល5គឺរហូតតែម្ដងតែបើសិល8នឹងមានពេលកំណត់ដែលយើងត្រូវឈប់មានពេលកំណត់ដែលយើងត្រូវតថ្ងៃណាដែលតយើងសាតថ្ងៃណាដែលយើងអត់តទេក៏អត់ទៅសិល5អញ្ចឹងញាតិញោមខ្លះចេះតែខ្វល់អើក្រោកឡើងភ្លេចសមាធិសិលភ្លេចសោតក្នុងផ្ទះជីះឡានអីម៉េចម៉េចអូថ្ងៃនេះថ្ងៃសិលអត់បានសោតសិល5អីទេអ្នកអ្នកខ្លះគាត់ខ្វល់រឿងអញ្ចឹងរឿងសិល5អត់បញ្ហាញាតិញោមនេះអាត្មានិយាយអ្នកសិល5ហ្នឹងណាអត់បញ្ហាទេញាតិញោមអត់ទៅវត្តក៏បានបាច់មានពេលទៅវត្តទៅក៏ទៅទៅអត់មានពេលទៅវត្តនឹកឃើញតាមឡានជិះឡានអត់បញ្ហាតាមណាក៏បានបាច់មកព្រះក៏បាននឹកឃើញក្នុងចិត្តរបស់យើងគ្រប់5ហើយតាំងចិត្តសាទៅជាប់ទៅរហូតហ្នឹងបាទហ្នឹងហើយខ្លះពេលល្ងាចលោកសូត្រមន្តអញ្ចឹងអញ្ចឹងដូចថាសិល5បើដាច់ណាមួយយើងសមាធិឡើងវិញអាចឡើងវិញអីទៀតហ្នឹងហើយបានឡើងវិញចុះសិល8អាច
សមាធិដឹកដាច់ណាមួយសមាធិអាចឡើងទេព្រោះសាល8សាល8ដាច់ណាមួយណានៅក្នុងសាល8មិនឃើញលោកបញ្ជាក់អីទេអាកន្លែងចំណុចទាំងអស់ហ្នឹងគ្រាន់តែស្បឃើញថាសាល8ហ្នឹងតែដាច់មួយណាហើយគឺដាច់ហើយអត់មានទៅនឹកឡើងវិញអីទេមួយថ្ងៃហ្នឹងតែដាច់ហើយចាប់ហើយកណាទៀតអត់អាចសមាធិដោយសាល5បានអត់ដែរមិនឃើញលោកពយល់ពីអនុញ្ញាតពីរឿងហ្នឹងផងបើតែដាច់ដាច់ហើយកណាសុំសួនតែគាត់ថាគ្រូចុះបើសិនជាដាច់សាល8ដាច់អង្គណាមួយដាច់អញ្ចឹងតើនៅកម្មសាល8តទៅទៀតបានទេខ្ញុំចាស់គ្រូដូចថាថ្ងៃហ្នឹងដាច់ស្អែកឡើងក៏ចាប់កាន់ញោមមកវិញមកសាល8គេមានថ្ងៃបើគេញោមតែផត់មួយយប់មួយថ្ងៃអស់ហើយដាច់ថ្ងៃហ្នឹងអស់ថ្ងៃហ្នឹងដូចថ្ងៃហ្នឹងថ្ងៃសិលស្អែកអត់ថ្ងៃសិលញោមទៅតមកតែថ្ងៃសិលក្រោយទៅតមកវិញហ្នឹងតមកវិញថ្ងៃសិលក្រោយទៀតថ្ងៃដែលយើងគិតថាយើងសមាធិបើយកជាបដិជាករៈអីចឹងវាមានថ្ងៃតជាប់គ្នាអីចឹងក៏យើងតទៅតែក៏មិនគ្រប់លក្ខណៈដែរខ្ញុំតែបើសិនជាតជាប់វិញនៅគ្រប់លក្ខណៈដែរខ្ញុំចាគ្រូហ្នឹងហើយថ្ងៃសិលក្រោយវិញតទៅមានអីគ្រប់វិញហ៎ហ្នឹងសូមអរគុណទៀតបាទអញ្ចឹងខ្ញុំមកណាសូមមានសំដួលទៅព្រះអង្គមួយទៀតអឺមានតែកន្លែងខ្លះដូចលោកអាចារ្យនាំសូត្រអឺសមាធិសិលអញ្ចឹងទៀតអពោសតសិលកណាចង់សម្ដៅអពោសតសិលទេពីព្រោះកណាអឺធ្លាប់ដឹងវាប្លែកអញ្ចឹងគាត់នាំសូត្រដូចគ្នាច្រើន4 10នាក់អញ្ចឹងគាត់អ្នកផ្ដើមថាឧកាសអហង្ខន្តិហើយដល់តើអញ្ចឹងទៅសុំសួរគាត់ថាហេតុអីគ្នាច្រើនមិនថាអហង្ខពីព្រោះមេយ៉ាងថាយើងខ្ញុំទាំងឡាយដល់អហង្ខថាខ្ញុំប្រករណាអញ្ចឹងគាត់ឆ្លើយមកវិញថាបានជាគាត់ពោលអហង្ខមកពី10អ្នកហ្នឹងគឺកំពុងទៅសូត្រហ្នឹងសូត្រដោយខ្លួនរៀងខ្លួនអញ្ចឹងគាត់ថាអហង្ខឲ្យថាទាំងអស់គ្នាអញ្ចឹងក្លែងនឹងតើត្រូវដែរឬក៏ខុសកងគុណចាស់ឬក៏គាត់គិតដោយរបៀបណាខ្ញុំកណាមិនយល់ទេបើថាដាច់ខាតតើគាត់ថាគាត់បានស្ដាប់ពីណាមកអញ្ចឹងគ្នាច្រើនមកគាត់នាំថាអហង្ខអញ្ចឹងទៀតគ្រប់ក្លែងទៅនឹងទាំងអស់មិនព្រើថាមគ្គយ៉ាងទេប៉ុន្តែបើមានបុណ្យធំឬក៏ទៅចូលជាមួយគេឯងគាត់ប្រែទៅជាថាមគ្គយ៉ាងដែរកន្លែងទៅនឹងទៀតកណាឆ្ងល់មិនយល់ចេះសុំទូលព្រះអង្គមេត្តាជួយបកស្រាយទៅនឹងទៀតហ្នឹងហើយចំពោះគ្នាច្រើនគ្នាតិចអាស្រ័យទៅលើចិត្តអាស្រ័យទៅលើការដឹកនាំនិងការពន្យល់របស់មនុស្សហ្នឹងហើយញាតិញោមដែលសោតភិក្ខុគាត់មិនយល់រឿងអហង្គមិនយល់រឿងមេមិនយល់រឿងណោមយល់ពីរឿងមគ្គអហង្គមួយយ៉ាងឯហ្នឹងទេពីទូទៅណាគាត់មិនដែលចាប់អារម្មណ៍ពីរឿងហ្នឹងទេសំខាន់អាចារ្យសូត្រអីគាត់សូត្រហ្នឹងហើយហើយជាងកាលអាចារ្យជានាំសូត្រក្នុងការខ្លះល្អីល្អូតាមមាត់អាចារ្យហ្នឹងមិនដឹងយល់ថាម៉េចផងទេគាត់ដឹងថាគាត់ទៅរសាសិលទៅប៉ុណ្ណឹងរឿងឧកាសមួយយ៉ាងផាន់ទេវិសងអីខ្លះគាត់ចេះថាអាចារ្យថាសុងក៏សុងថាសុងក៏សុងទៅមិនសំខាន់ទេសំខាន់គឺគាត់សូត្រហើយ
សូវបានអ្នកសង្កេតពិនិត្យចឹងទេប៉ុន្តែក៏មានមួយមួយដែរដែលគាត់ចាប់អារម្មណ៍ពីរឿងហ្នឹងអឺនៅក្នុងការសូត្របើយើងគិតឲ្យត្រឹមត្រូវគឺតាមក្បួនបល័យហ្នឹងក៏មានចឹងហើយក៏ប៉ុន្តែបើចិត្តបើយើងមិនដឹងក្នុងភាសាបល័យចិត្តបើយើងនៅតែគោរពឧបមាថាអាចារ្យនាំសូត្រមួយយ៉ាងយើងអាចដឹងហ៎ហើយដល់តែមួយយ៉ាងកិរិយាសព្ទចុងក្រោយត្រាប់តែគាត់ដាក់យាចាមិតាមធម្មតាកិរិយាសព្ទជាពហុវចនៈអឺបទប្រធានជាពហុវចនៈកិរិយាសព្ទក៏ពហុវចនៈប៉ុន្តែគាត់ឡើងបទប្រធានមួយយ៉ាងពហុវចនៈគាត់ដាក់មិខុសណាបើគិតតាមបល័យខុសប៉ុន្តែយើងអាចដឹងហ៎ណាអាចដឹងថាបទប្រធាននិងកិរិយារបស់បទប្រធានហ្នឹងវាជាពហុវចនៈឬក៏ឯកវចនៈទេអញ្ចឹងយើងអត់ដឹងសួរថាអត់ដឹងយើងខុសហើយខ្ញុំខុសហើយអត់ដឹងអញ្ចឹងឡើងសិលហ៎គាត់អត់មានចេតនាមិនមិនអីទៀតប៉ុន្តែគាត់ថានេះខុសទៅតាមគេខុសទៅតាមគេតាមខុសទៅតាមទឹកនោមតាមពេលគាត់អត់មានចេតនាទៀតបាទអឺមែនគេដឹកនាំឲ្យពេលសមាធិដំបងគេគ្រាន់តែចាប់ក្បាលពេលសូត្រយើងសូត្រជាមួយគេទេអត់មានគេថាមួយម៉ាត់មួយម៉ាត់ទេមិនចឹងអញ្ចឹងបើគេថាឧកាសមៈយ៉ាងយើងចាប់តទៅភន្តេដល់ខាងចុងនោះយាចាមិអីចឹងយើងក៏អាចយាមិក៏មិទៅមៈក៏មៈទៅស្រ័យទៅលើក្បាលនៃគ្រូគេថាមិក៏មិមៈក៏មៈទាំងតែអញ្ចឹងបើគិតតាមផ្លូវបាលីឲ្យសក្រិតគឺវាអាចខុសប៉ុន្តែបើក្នុងចិត្តរបស់យើងអត់បានដឹងសុទ្ធទោសមកពីណាអត់មានទោសទេសំខាន់គឺយើងរក្សានៅក្នុងសិក្ខាបទដែលយើងសមាទានហ្នឹងឲ្យបានត្រឹមត្រូវអាហ្នឹងបើយើងវិធីយករួចខ្លួនណាទៅមិនឲ្យមានសិលមួយទៀតដែលញោមសួរមិញហ្នឹងចង់បញ្ជាក់ថារឿងមេយ៉ាងហ្នឹងឯងគឺជាពិសេសលោកអាចារ្យលោកអ្នកកាន់ក្បាលមីក្រូហ្នឹងក៏គាត់ត្រូវប្រាប់ថាឥឡូវហ្នឹងយើងទាំងអស់គ្នាសមាធិយើងត្រូវតាំងចិត្តរៀងៗខ្លួនដោយញោមថាមិនអញ្ចឹងណាអញ្ចឹងខ្ញុំសូមសូត្រពាក្យអហੰព្រោះយើងសូត្ររៀងៗខ្លួនអញ្ចឹងហើយក៏អាចារ្យហ្នឹងត្រូវប្រាប់ដែរបើយើងសូត្រអហੰកិរិយាសព្ទខាងចុងត្រូវបញ្ជាក់ថាពាក្យខាងចុងកលាយាចាមិដែលប្រែថាសូមសមាធិណាណាអសោមនឹងមែនសោមសមាធិនេះសោមនឹងសោមដល់នឹងអញ្ចឹងគឺត្រូវតែបើខ្ញុំដាក់អាហាងកន្លែងហ្នឹងត្រូវអ្នកទាំងអស់គ្នាត្រូវថាមិណាកំសោតមៈឬក៏ថាឥឡូវនេះដោយសារគ្នាយើងច្រើនអញ្ចឹងយើងតាំងចិត្តរួមគ្នាអញ្ចឹងយើងថាមួយយ៉ាងទៅអញ្ចឹងកិរិយាសព្ទពាក្យខាងចុងកន្លែងយាចាកន្លែងហ្នឹងគឺត្រូវយាចាមេអីចឹងទៅឧទាហរណ៍អញ្ចឹងយើងត្រូវបញ្យលគាត់អាចារ្យហ្នឹងត្រូវប្រាប់គាត់ឲ្យច្បាស់កន្លែងហ្នឹងដើម្បីថ្ងៃក្រោយទៅម្ដងអត់មានអីទេគាត់ណាបដូរបាត់ប្រធាននឹងកិរិយាសព្ទហ្នឹងអត់មានអីស្រួលចំណាំទេតែប៉ុណ្ណឹងទៅចប់ហើយគាត់ទៀនតតគាត់ប្រកាសសិនអញ្ចឹងទៀនគាត់ប្រកាសថាឥឡូវតាំងចេតនារៀងរៀងខ្លួនដើម្បីសមាទានសិលអញ្ចឹងទៀនហើយតែអញ្ចឹងប្រើពាក្យអហង្ការបានថាអឺ
មីបានជាចាមមីអញ្ចឹងបានគណៈអបគុណទៅនឹងល្អទៀតឲ្យគាត់ប្រកាសមុនប៉ុន្តែมันមានប្រកាសមុនទេគាត់ឲ្យប្រើពាក្យអញ្ចឹងទៅតែម្ដងចាប់ផ្ដើមឡើងគឺថាសូនអញ្ចឹងឲ្យអ្នកខ្លះសួរហើយគាត់ថាហេតុអីបានចម្លែកគ្នាច្រើនទៅថាអហង្ការឯទៅថាយាចាមីឯគាត់ថាអរេគាត់ដឹងមកអញ្ចឹងគាត់ថាទៅគ្នាប៉ុណ្ណាក៏ដោយទៅទៅប្រើពាក្យអញ្ចឹងពីព្រោះគាត់ម្នាក់ឯងហ្នឹងគាត់ថាតំណាងឲ្យទាំងអស់គ្នាអញ្ចឹងទាំងអស់គ្នាត្រូវថាតាមគាត់ថាហាងថាយាចាមីអញ្ចឹងទៀតដូច្នេះគណៃយល់ហើយថាគាត់បានប្រកាសមុនថាអាចសមាធិរៀងរៀងខ្លួនគាត់បញ្ជាក់អញ្ចឹងអានឹងតាមត្រូវទៀតគណៈសូមអរប្រគុណទៀតបើអត់បញ្ជាក់ទេអានឹងត្រូវថាតាមគ្នាច្រើនហ្នឹងអញ្ចឹងទៀតទៅប្រើមាក់យ៉ាងហ្នឹងទៀតហ្នឹងហើយបើគ្នាច្រើនគណៈអរប្រគុណទៀតអរប្រគុណអត់ទោះខោអីទេកន្លែងហ្នឹងស្រេចតែយើងចង់រួមក៏បានចាំតែឯងឯកជនក៏បានហ្នឹងអឺចំពោះហ្នឹងឯងអរគុណលោកចាស់បានបកស្រាយហ្នឹងខ្ញុំអ៊ុនរឿនសួរហ្នឹងមិនមីហ្នឹងសម្រាប់តាមែហ្នឹងសម្រាប់យាយខោឲ្យខ្ញុំណាបាទមីមែហ្នឹងសម្រាប់កិយាសព្ទនៅក្នុងភាសាអង់គ្លេសក៏មាននៅក្នុងភាសាខ្មែរហ្នឹងក្នុងភាសាបាលីក៏មានប្រះទី1ប្រះទី2ក៏ណានៅក្នុងអង់គ្លេសហ្នឹងវាមានលក្ខណៈខុសគ្នានឹងភាសាបាលីហ្នឹងហើយបុរៈបាលីប្រះទី3តែមិមៈមិឯកវចនៈមៈពហុវចនៈតេអន្តិសេដ្ឋមិមៈណាអញ្ចឹងអឹមដល់ហ្នឹងហើយមិញឥឡូវវិលមករកចំណុចដែលយើងនិយាយវិញគឺតកតឹងនឹងការសមាធិវាចាដោយដាច់ស្រឡះចុងក្រោយហ្នឹងវិរតិចេតនាដែលក្នុងការវាចាក្នុងសិក្ខាបទហ្នឹងគឺដោយដាច់ស្រឡះហ្នឹងហើយគឺសំដៅទៅលើព្រះរយៈបុគ្គលដែលហ្នឹងហើយអត់មានការសៅមងអីទៀតទេវាដោយគ្មានការសៅមងដែលដោយសមុច្ឆេទសមុច្ឆេទហ្នឹងគឺថាវាដាច់ប៉ិតតែម្ដងណាដោយมันមានកិលេសជាគ្រឿងធ្វើឲ្យចិត្តនឹងឯងទ្រុះសិលឬក៏កតាណានេះមួយកិលេសនៅមានដោយសោតាអីចឹងតែកិលេសដែលនាំឲ្យដាច់សិល5ហ្នឹងវាអត់មានណាអញ្ចឹងគេថាសមុច្ឆេទហ្នឹងគឺវាអស់ត្រង់អស់កិលេសដែលជាគ្រឿងនាំឲ្យដាច់សិលនឹងឯងឥឡូវនេះយើងមកនិយាយអំពីតកតងអ្វីដែលយើងកំពុងនិយាយមិញអំពីសមុតឋានរបស់សិល8និងសិល5សិល5ឡើងដោយហេតុអីខ្លះញោមសិល5សិល5ឡើងដោយហេតុអីញោមសាសិល5រាល់ថ្ងៃសិល5ឡើងដោយហេតុអីដើម្បីបានសិល5មករក្សាហ្នឹងយើងចាត់ទុកថាយើងឡើងមកដោយសារធ្វើអីបានឡើងសិល5ណាមានកត្តាអីខ្លះញោមសមុតឋានយើងហៅថាសមុតឋានរបស់សិល5មើលញាតិញោមណាដឹងសារសិលរាល់ថ្ងៃទីអត់ដឹងថាមកវាអីជ័យថាជាប់សិល5យ៉ាងអត់ជាប់ហ្នឹង
ឆ្ងាញ់ហើយមានអីខ្លះឥឡូវសមឋានសិល5អញ្ចឹងមាន2ចំណុចណាខ្ញុំសមឋានសិល5គណៈសូមអនុញ្ញាតទៀតបាទគណៈកថាមាន2ហ្នឹងគឺទី1គឺមានមានកិរិយាឬក៏ចេតនាតម្កល់ចិត្តហ្នឹងឲ្យប្របីហ្នឹងទី1ទី2ទៀតក៏មានចេតនាដោយកិរិយាតាមចិត្តថាចូលទៅត្រួតត្រងនៅសិលនឹងដោយសិក្ខាបទមួយមួយទាំងអស់នឹងទៀតនឹងទៅឡើងបានអាចចូលទៅត្រួតត្រងដោយកាយដោយវិជាចិត្តទៀតគណៈអពគុណនេះតាមគណៈយល់ទៀតអត់បាននឹងថាទៅពីណាគណៈអពគុណទៀតហ្នឹងហើយណងញោមដៃ2គឺដៃវិជ័យភេទនិងដៃចេតនាចាំ2ចំណុចហ្នឹងទី1គឺវិជ័យភេទទី2គឺចេតនាវិជ័យភេទគឺយើងសូត្រម្នាក់ឯងក្តីសូត្រនៅផ្ទះក្តីសូត្រជាមួយព្រះសង្ឃក្តីតែសមាធិទៅហ្នឹងណាយើងបញ្ចេញនៅវិជ័យភេទតាមរបៀប2យ៉ាងមានឯកច្ចៈឬក៏បច្ចេកៈបច្ចេកៈសមាទានឬក៏ឯកច្ចៈសមាទានអីចឹងទៅនឹងដោយចំណុច2ហ្នឹងទៅក៏ឡើងហើយព្រមដោយចេតនាដូចមកថាអញ្ចឹងបើមានចេតនាតាំងចិត្តជាប់មករហូតហើយគឺជារឿងណាជាប់មករហូតហើយណាហើយដាច់ពេលណាយើងតាំងចិត្តពេលហ្នឹងទៅសូត្រឬក៏ពោលក្នុងពេលហ្នឹងដាច់នៅកន្លែងធ្វើការកន្លែងណាក៏តាំងចិត្តបានគ្រប់ពេលវេលាហ្នឹងចំពោះសិល5ចំណែកសិល8វិញជាងក្រាន់បន្ថែមចំពោះសិល8សិល8យើងសមុតខានដើម្បីឡើងនៅក្នុងសិលហ្នឹងគឺមាន3ឥឡូវយកវិជ័យភេទមកដាក់កណ្ដាលវិញត្រូវតាមដាក់គេចុះតាមដាក់ពិភពរគេផ្សេងណាទី1អូប៉ោអញ្ចឹងចំពោះ
ទាំងអស់ហ្នឹងមិនប្រែទេយើងចេះតែមិនបោសដ្ឋាការលេគឺតកតងនឹងសិល8នេះអាត្មានិយាយពីបោសតសិលណាហ្នឹងហើយអញ្ចឹងគឺរក្សាក្នុងថ្ងៃបោសតគឺក្នុងថ្ងៃបោសតថ្ងៃបោសតថ្ងៃបោសតអញ្ចឹងដែរអញ្ចឹងប្រសិនបើពេលវេលាថ្ងៃនោះជាថ្ងៃឧបោសថពេលវេលាហ្នឹងគឺចាប់ពីអរុណរះអរុណោទ័យរុណពណ៌ក្រហមអញ្ចឹងប្រសិនបើព្រះអរុណហ្នឹងបានចាប់ដើមរះហើយជាថ្ងៃថ្មីម៉ោងរបស់ពុទ្ធសាសនាគឺកំណត់ទៅលើព្រះអាទិត្យម៉ោងសកលគេគិតម៉ោង12យប់អញ្ចឹងបើយើងរក្សាយើងកុំគិតម៉ោងសកលហ្នឹងយករក្សាពីព្រឹកម៉ោងចាប់ម៉ោង12យប់ញោមញ៉ាំអីបានហើយតែម៉ោងពុទ្ធអត់ទេយើងរក្សាតាមពុទ្ធហើយប្រទេសក៏ខុសគ្នាដែរប្រទេសខ្លះដែរនៅក្នុងតំបន់ប៉ូលដែលមានភាពងឹតច្រើនឬកន្លែងខ្លះដែលវាថ្ងៃខ្លះដូចញាតិញោមនៅអាមេរិកអីមានតំបន់ខ្លះកន្លែងខ្លះគឺខែតិចខ្លាំងយកតែមែនតែនហ្នឹងហើយខាងខ្លះគឺខែហ្នឹងតំបន់ខ្លះក្តៅខ្លាំងអញ្ចឹងក្នុងកន្លែងដែលតាក់ទងទៅនឹងមេឃងងឹតដែលព្រះអាទិត្យអត់រះទេប៉ុន្តែយើងដឹងថាថ្ងៃហ្នឹងគឺថ្ងៃបោសិតហើយប៉ុន្តែយើងកំណត់បានថាជីទូទៅព្រះអាទិត្យរះប៉ុណ្ណាហើយព្រះអាទិត្យក៏ដើរខុសគ្នាដែរញាតិញោមហ្នឹងហើយព្រះអាទិត្យក៏ដើរខុសគ្នាដែរនឹងនិយាយតាមពុទ្ធសាសនានិយាយពីព្រះអាទិត្យដើរអញ្ចឹងក៏និយាយជាសាសគេថាផែនដីវិលទេប៉ុន្តែយើងនិយាយពីដំណើរគោចរពុទ្ធសំដែងពីការគោចរនៃព្រះអាទិត្យជុំវិញផែនដីហ្នឹងវាមានពេលខ្លះរះលឿនមានពេលខ្លះរះយឺតអញ្ចឹងអាស្រ័យទៅលើយើងសន្មតថាម៉ោងប៉ុណ្ណាដែលព្រះរុនរះនៅក្នុងរដ្ឋខ្លះនៅស្រុកខ្មែរក៏ដូចគ្នាដែរមានថ្ងៃខ្លះត្រឹមម៉ោង5កន្លះគឺភ្លឺហើយប៉ុន្តែមានខែខ្លះម៉ោង5កន្លះអត់តាន់ភ្លឺទេដល់ម៉ោង6អញ្ចឹងយើងកំណត់ឲ្យវាជាវាថាតែប៉ុណ្្នឹងឲ្យជាសកលហ្មងអត់ទេម៉ោង12ក៏អញ្ចឹងយើងកំណត់ថាម៉ោង12លោកឈប់ឆានលែងបានទេប៉ុន្តែមានពេលខ្លះអាត្មាធ្លាប់ដឹងម៉ោង11កន្លះអាត្មាទៅឈរនៅហាលថ្ងៃមានខែខ្លះម៉ោង11កន្លះតុង3ជាងឬក៏ខ្សែហ្នឹងឈរទៅព្រះអាទិត្យចំពីលើសមោលរបស់យើងនេះដល់ចូលម៉ោង12ទៅឈរម្ដងទៀតព្រះអាទិត្យសមោលរបស់យើងរៀងជ្រែបន្តិចដូច្នេះកន្លែងហ្នឹងអត់ទៀងទេណាញាតិញោមកន្លែងថ្ងៃហ្នឹងតើយើងសុកចិត្តឲ្យហ៊ូសបន្តិចទៅណាធ្វើម៉េចឲ្យវាហ៊ូសបន្តិចទៅប្រយ័ត្នប្រយែងដែរហើយពេលខ្លះម៉ោង12ឈរទៅនៅសមោលនៅអត់តន់ជ្រែក៏មានដែរនឹងមានថ្ងៃខ្លះរះរៀងយឺតមានខែខ្លះរះរៀងលឿនចឹងទៅអញ្ចឹងព្រះអាទិត្យវាអត់ទៀងទេអត់ទៀងដែរណាញាតិញោមអញ្ចឹងក៏មើលទៅតាមព្រះអាទិត្យនឹងចឹងតែបើអញ្ចឹងប៉ុណ្ណឹងឯងញាតិញោមមើលពេលវេលាក្នុងថ្ងៃបោសុតនឹង
ហ្នឹងហើយតកតងនឹងព្រះអរិយរះហើយថ្ងៃចំថ្ងៃបោសិតហើយនឹងវិជ័យភេទនឹងការពោលហើយនឹងចេតនាក្នុងការវាចាតាំងចិត្តដើម្បីសង្រួមតាំងចិត្តដើម្បីរក្សានៅសិលហ្នឹងសិលហ្នឹងក៏ឡើងតែដូច្នេះអង្គ2របស់សិល5សមុដ្ឋាន2របស់សិល5សមុដ្ឋាន3របស់សិល8បោសិតសិលហ្នឹងហើយបោសិតសិលអញ្ចឹងសូមអភ័យទោសទៀតសូមបញ្ជាក់ម្ដងទៀតទៀតអញ្ចឹងថ្ងៃបោសិតសិលហ្នឹងត្រូវតែមើលបញ្ជាក់ពីថ្ងៃរះឲ្យពិតប្រាកដអញ្ចឹងទៀតមិនមើលម៉ោងទេពីព្រោះម៉ោងវាអាចខុសពីថ្ងៃរះអញ្ចឹងណាកូនចាស់ចាំបើដូចខ្ញុំកណាពួកខ្ញុំកណានៅអ៊ីនេះហ្នឹងជន់អីម៉ោងច្រើនហើយប៉ុន្តែបើថ្ងៃនៅមិនទាន់រះទៀតកូនចាស់ទៅពេលខ្លះម៉ោង6កន្លះពេលខ្លះអាចទៅដល់ម៉ោង7ទៅពេល7:07នោះពីព្រោះអីថ្ងៃអានឹងពេលខែតិចទៀតពេលតិចខ្លាំងទៅថ្ងៃមិនងាយរះទេទៀតតែម៉ោង7:07មែនតើណាម៉ោង6កន្លះនៅល្ងាចកន្លះទៀតតើកំណត់បែបណាទៅគុណចាស់អញ្ចឹងបានយើងកំណត់ដោយមើលទៅតាមខែដែលវាប្រែប្រួលខែប្រែប្រួលយើងអ្នកកំណត់ខ្លួនឯងទៅថាបើសិនជាមេឃវាចុះអាប់ច្រើនអញ្ចឹងយើងសន្មតថាជាទូទៅយ៉ាងនិយាយអញ្ចឹងណាជាទូទៅឧទាហរណ៍ថាម៉ោង6កន្លះបានព្រះអាទិត្យរះក្នុងខែហ្នឹងថារដូវហ្នឹងអញ្ចឹងណាអញ្ចឹងយើងកំណត់ថាអាទៀនទៅហ្នឹងឬក៏ខែខ្លះយោងថាដល់ម៉ោង7អញ្ចឹងភាកច្រើនឲ្យម៉ោង7បានរះអញ្ចឹងក៏យើងសន្មតថាអូ7ទោះបីព្រះអាទិត្យមិនរះក៏ដោយយើងមើលម៉ោង7អាចរះហើយអញ្ចឹងនៅងឹតក៏ដោយក៏យើងអាចសមាធិបានដែរហ្នឹងត្រាច់ញោមសង្កេតខ្លួនឯងបងណែកណ្ណាស្ដាប់ធ្វើខុសតែលោកចាចាំចាំថ្ងៃរះក៏អត់រះអូវាងឹតមេឃបើផ្លូវទៅភ្លឺសន្មតថារះពីយ៉ាងដែរគួរទីឡាតាមយូរពេលអានយូរឡើងទៅណាត់ទៅតែចេះមួយទៀតប្រគុណចាលើកណាមានក្នុងនៃអូតូនិយមរបស់គេទៀតក្នុងហ្នឹងគេដាក់ថាថ្ងៃរះម៉ោងប្រមាណអញ្ចឹងគេដាក់ថ្ងៃរះម៉ោងប្រមាណដូចថាម៉ោង6កន្លះគេដាក់ថ្ងៃរះប៉ុន្តែនឹងវាដល់កន្លែងហ្នឹងម៉ោងក៏មិនទាន់រះល្អដែរអញ្ចឹងយើងអាចយកតាមម៉ោងហ្នឹងបានទេកូនចាស់បើយកតាមម៉ោងហ្នឹងដូចល្អជាងកណាឡើយកំណត់ទៅតាមម៉ោងអត់បានកំណត់ទៅតាមមេឃថ្ងៃអីទេព្រោះពិបាកចេញទៅមើលតែតែកណាមានថ្ងៃច័ន្ទមកចំពីមុខអញ្ចឹងឯងនៅខាងបែរទៅខាងកើតវាស្នុកមើលដែរទេទៀតប៉ុន្តែថ្ងៃមិនរះទេប៉ុន្តែក្នុងធាតុអាកាសគេដាក់ថាម៉ោងប៉ុណ្នេះថ្ងៃរះហើយគេមានដាក់អញ្ចឹងហ្នឹងហើយអញ្ចឹងយើងហ្នឹងបើអតុនិយមបើវិជាសាស្ត្រគេច្បាស់យើងមើលតាមស្ដាប់តាមអតុនិយមឬក៏ search តាម Google អីចឹងទៅគេថាច្បាស់តាមនឹងហើយព័ត៌មានគេថាប្រកាសជារះក្នុងម៉ោងនឹងហើយយើងដឹងច្បាស់ថាវាប្រកាសជាអញ្ចឹងហើយព្រះអាទិត្យនឹងអត់រះប៉ុន្តែក្នុងម៉ោងនឹងគឺច្បាស់ហើយតាមដែលគេនេះព័ត៌មានដែលគេធ្វើណាព្រោះធម្មតាវិទ្យាសាស្ត្រគេអាចដឹងច្បាស់អញ្ចឹងក៏យកទៅនឹងថាអាចកំណត់តាមនឹងបានទៀតប៉ុន្តែមានចៃដន្យពេ
េលខ្លះគណៈបណ្ឌិតមើលទៀតម៉ោងគេដាក់ថាម៉ោង6ថ្ងៃរះតែម៉ោង5កន្លះលើសតិចអីក៏រះបាត់ហើយគណៈឃើញព្រះអាទិត្យរះហើយគណៈសាបណ្ឌិតមើលចឹងដែរប៉ុន្តែគួរឲ្យគណៈបារម្ភមែនតើនៅពេលថ្ងៃត្រង់ដោយព្រះអង្គមានធរណីការមិនចឹងពេលថ្ងៃត្រង់គណៈមើលទៅសម្មោនៅខាងក្រៅពេលរៀបអាហារបរិភោគត្រូវកំណត់កាលហ្នឹងមើលទៅខាងក្រៅចិត្តឯងថ្ងៃរេវាងាករេណាទៀតថ្ងៃរេទៅបន្តិចហើយពីព្រោះនៅនេះដូចមិនទៀងទាត់សោះកណាគិតថាដូចលំបាកមែនតែនកន្លែងហ្នឹងតែអញ្ចឹងទៅបខំមុនម៉ោងហ្នឹងទៅទៀតពីម៉ោង12អាចរេទៅបាត់ហើយព្រះអាទិត្យហ្នឹងទៀតបើមើលតាមស្មោលតែអញ្ចឹងពិបាកហ្នឹងហើយបើនេះកុំឲ្យសង្ស័យដាក់មុនមួយម៉ោងទៅខ្ញុំមិនចានចាក់ទៅតែមិញជិះបណ្ដៃសក់ខ្មៅថ្ងៃម៉ោងនោះភ្លៀងហ្នឹងហ្មងឥឡូវគឺមានន័យថាម៉េចយើងជិះកណាត់ម៉ោងនៅខ្មែរយើងតាមតាមនៃព្រះមច្ឆរិយៈបាទបើសិនមើលទៅថ្ងៃជិះបើចាយដាន់ភ្លៀងហ្នឹងហ្មងយើងចំណាំម៉ោងក្មួយនៅនេះក៏ខ្ញុំអាចចំណាំម៉ោងសក់ខ្មៅស្រួលដូចថ្ងៃរះម៉ោងប្រហែលដូចទៀងតាត់អញ្ចឹងណាអត់ទៀងដូចគ្នាណាមិញអត់ទៀងដូចគ្នាអញ្ចឹងតើយើងមើលមានរដូវខ្លះព្រះយប់ថ្ងៃយប់វែងវែងជាងថ្ងៃរដូវខ្លះយប់ហ្នឹងវាខ្លីម៉ោងវាអញ្ចឹងដែរដូចគ្នាណាបាទម៉ោងឆាំងសក់ខ្មៅក៏មានដូចនេះតែធ្វើតាមប្រចាំហើយខ្ញុំសង្កេតពិនិត្យហ្នឹងហើយសង្កេតពិនិត្យយ៉ាងទៅហើយហ្នឹងហើយចាំខ្ញុំកណាចុះព្រះអង្គសុំទោសហើយវិញបាននិយាយទៅនឹងសុំកណាសុំតិចទៀតទៀតជីយន្តហោះទៀតចាស់ជីយន្តហោះពេលយប់នៅនេះថ្ងៃសក់ខ្មៅប្រចាំចាំថ្ងៃពោសិតអញ្ចឹងនៅយប់អញ្ចឹងដូចអត់ហ៊ានទទួលពីព្រោះវាយប់កណាកំណត់ថាបើថ្ងៃអានឹងបានហូបដល់ពេលយប់ថ្ងៃពោសិតគឺអត់ត្មងតែអញ្ចឹងទៅមានអ្នកខ្លះគេញ៉ាំតែអញ្ចឹងមិនទៅដែរទេគុណចាបើវាអត់ទៀងទាត់អញ្ចឹងព្រោះចេញទៅហ្នឹងវាយប់ដល់វាឆ្លងកាត់មហាសមុទ្រហ្នឹងទៀតមួយទៀតវាយប់ទៀតដូច្នេះវាអត់មានថ្ងៃទេអញ្ចឹងយប់ហើយយប់ទៀតក្លែងនឹងគិតមិនទៅទៀតក្លែងនឹងមានតែអត់រហូតហ្នឹងហើយកណាគិតតែអត់រហូតកណាអញ្ចឹងដែរទៀតអរគុណទៀតចាអរគុណមកពីខ្ញុំជិះយន្តហោះកាត់អាទ្វីបងឹតរហូតអញ្ចឹងហ៎អញ្ចឹងដល់កម្មរបស់ខ្ញុំដល់ទ្រាំបន្តិចដាក់សិល5ទៅបើសិនជាពិបាកទ្រាំអត់ទេទៀតទ្រាំដាក់ទេតែចឹងទៅសុំចិត្តអត់រហូតហ្នឹងយ៉ាត់ខ្យល់ចាប់អាថ្មហ្នឹងអីមានទឹកដែរបាទហ្នឹងហើយតែយើងឆ្លងទៅទ្វីបណាយើងកាត់គិតទៅលើប្រទេសនោះចឹងទៅខ្ញុំហ្នឹងហើយប៉ណ្ណឹងចាស់ញាតិខ្ញុំជួបគ្នាថ្ងៃហ្នឹងសឹមសប្តាហ៍បាទគុណតែគៀលោកចាស់គ្រូចាំនិយាយបងប្អូនទៅ